សត្វជាដកនឹងជាបន្តណាចំពោះសម្បត្តិចលនីដែលបានមកជាព្រះធម្មសេនាបតីសិរីបុត្រហ្នឹងគឺនឹងបានឆ្លើយតបបញ្ហាចំពោះព្រះទេយការឈ្មោះភេរីព្រះទេយការភេរីហ្នឹងគឺបានមកជាព្រះនាងឧបលវណ្ណាភេរីណាបានសាកសួរដើម្បីបញ្ជាក់អំពីទឹកចិត្តស្រឡាញ់ឈ្មោះដល់ព្រះបរមពុរិស័ទនឹងកាលណាបើមានអរៈទឹកខ្មៅទឹកដែលកាយនឹងឯងចាប់ទូកចាប់សំពើព្រះអង្គក្នុងទន្លេក្នុងសមុទ្រអញ្ចឹងហើយឲ្យព្រះអង្គនឹងបញ្ជូនមនុស្សឲ្យគេបរិភោគណាក្នុង6នាក់ហ្នឹងទៅតាមលំដាប់លំដោយរួចទៅបានប្រឡែងព្រះអង្គតែព្រះអង្គត្រូវបញ្ជូនអ្នកណាឲ្យទៅមុនអញ្ចឹងព្រះអង្គក៏បានឆ្លើយទៅតាមអធិស្ឋានហើយប្រាប់អំពីទោសរបស់បុគ្គលនោះនោះបន្តិចបន្តិចបន្តិចតាមដែលព្រះអង្គឆ្លប់រង្គាសចំពោះទោសទាំងអស់ហ្នឹងមកណាចំពោះព្រះនាងសាលាកតេរីជាមេតាហ្នឹងព្រះអង្គឃើញទោសនៅក្នុងរឿងលោភៈនឹងបើនៅក្នុងឧបកិលេសគឺអភិជាវិសមលោភៈអភិជាវិសមលោភៈណាទៅទៅព្រះនាងនន្ទាទេវីអតមហេសីហ្នឹងព្រះអង្គឃើញទោសក្នុងរឿងអ៊ីសានិងមច្ឆរិយៈឧបកិលេសណាទៀតណាហ្នឹងសម្ដែងរួចហើយហើយនៅក្នុងតេកិណៈដែលត្រូវជាកណិដ្ឋភេតាប្អូនប្រុសបង្កើតនឹងឯងនឹងរឿងគុណគឺសេចក្តីល្អក៏តែមានហើយប៉ុន្តែប្អូនប្រុសហ្នឹងឯងដែលបានមកជាឆន្ទមាហើយបួសជាឆន្ទវិខហ្នឹងឯងក៏ជាប់ឧបនិស្ស័យបទុសរាយនឹងព្រះសិរីបុត្រប្រមោគលានណាហ្នឹងឆន្ទមាហ្នឹងគេគិតថាពុទ្ធដែលបានត្រាស់ដឹងជាពុទ្ធដែលខ្លាដែលដោយសារគេជូនទៅបួសណាមានអ្នកឯងខាងអំនួតឡើងអញ្ចឹងទៅនឹងក្នុងឧបកិលេសគឺសាថៃជាអំនួតអួតអាងនៅវាជាប់រហូតណាស់ទាំងឆានមាតមានឧបនិស្ស័យជាមួយព្រះអនន្តទេដល់ព្រះអង្គតរិនិព្វានហើយទេតាមព្រះអនន្តត្រូវស្រង់បានដោយទៅទេសនាកាលដែលព្រះអង្គគង់ទៅជន់នៅឡើយរឹងថ្អឹងណាណាណាព្រះអង្គស្ដាំឲ្យចង់ដាក់ព្រំបតនទៀតណាដល់ឆន្ទវិខនោះបានព្រះនន្ទនោះជួយម្ដែងទៅព្រះជាមួយព្រះសិរីវត្តសមុទ្រកលានអីអត់ស្ដាប់ទេអត់ថាឯងមកអគ្គសាវកអីមើលកំតមានគេគឺធ្វើម៉េចព្រះអង្គបានទៅបួសហ្នឹងតែព្រះអង្គព្រះយានទៅបួសឆន្ទវិខតោងទៅសេះទៅតែហ្នឹងតោងទៅសេះអាហ្នឹងមានពីដែរក្នុងវិធូរៈជាដកហ្នឹងក្នុងកាលនោះបណ្ឌកយៈមកជាឆានវិខហ្នឹងយៈហ្នឹងតែហ្នឹងណាឆានមាតហ្នឹងជាយៈហ្នឹងនាំព្រះវិធូរៈបណ្ឌិតទៅហ្នឹងឲ្យព្រះវិធូរៈតោងកតុយសេះទៅតាមិនឲ្យទៅស្រួលបួលទេហើយចង់បានកូនកមុំនេះហ្នឹងមកយកព្រះវិធូរៈទៅឲ្យព្រះវិធូរៈតោងកតុយសេះណាឥឡូវមកជាចង់ក្រោយមានពីវិរៈខ្លួនឯងតោងកតុយសេះទៅដែរហ្នឹងតែព្រះអង្គព្រះយានទៅសាងពុះនោះនោះអានឹងចឹងទៅវាមានអំណួតអួតអាងនៅពុទ្ធពធវិសង្ឃនឹងបោះបោះយើងអញ្ចឹងណាមានមានអ្នកកើតឡើងអញ្ចឹង
ហើយទៅមានសាខាយៈអំណត់អួតអាងអានឹងក្នុងកាលដែលព្រះអង្គជាមហាឧសថហ្នឹងឆានតិខោហ្នឹងត្រូវជាប្អូនបង្កើតព្រះសិរីបុត្រទាំងអូនបង្កើតណាម៉ែមួយឪមួយហ្នឹងប៉ុន្តែវាមានសាខាយៈអញ្ចឹងតែខឹងអីហ្នឹងស្ដាច់ដងណាលោកបាទចលនីហ្នឹងគេរំលើកគុណអួតអាងខ្លួនឯងយករៀបមកឲ្យខ្វាយហ្នឹងតាមពិតវិញយ៉ាងមែនព្រោះកាលនោះលោកបាទចលនីភៀសខ្លួនទៅនៅឯសាគលនគរក្នុងមត្តរតឯនោះប៉ុន្តែប្អូនហ្នឹងដែលម្ដាយតានាងសាឡកតេរីហ្នឹងប្រាប់ថាមានបងនៅឯមត្តរតឯនោះបានរៀបចំទៅដង្ហែបងយកមកលើករៀបឲ្យបងហ្នឹងហើយប៉ុន្តែមុននឹងលើករៀបហ្នឹងគឺបានច្បាំងដណ្ដើមយកដែនដីនគរផ្សេងផ្សេងយកទ្រព្យសម្បត្តិអីមកសម្បើណាណាដូច្នេះអញ្ចឹងពេលខឹងនឹងសម្បត្តិចលនីជាបងហ្នឹងគេតែរំលឹករំលើជារឿងខ្លួនហើយតិរៈទឹកហ្នឹងគឺធនុសេខៈណាធនុសេខៈហ្នឹងត្រូវជាសម្លាញ់កើតថ្ងៃជាមួយគ្នាធនុសេខៈបានមកជាព្រះរាហុលនឹងក៏សម្លាញ់រួមចំណែករួមបាយរួមទឹកអីរត់ពីខ្លួនក៏ទៅនៅក្នុងមត្រតជាមួយគ្នាអីទៅគ្រប់រហូតមកប្របាទចលនីឲ្យពួរត្រូវការចូលទៅរកព្រះអង្គអីគឺថាចូលជួបបានហ្នឹងម៉ៅណាក៏បានដែរឲ្យពួរដល់ប៉ណ្ណឹងទៀតណាហ្នឹងឲ្យពួរចាំជួបម៉ៅណាក៏បានពួរសម្លាញ់ចិត្តដិតប៉ុន្តែប្របាទចលនីឃើញទោសត្រង់ដែលថាដល់ទៅបានពួរអញ្ចឹងទៅវាអត់គោរពកោតក្រែងចោះហ្នឹងពេលដែលកំពុងតែនៅស្ងាត់ស្ងាត់ជាមួយព្រះនាងនន្ទាទេវីហ្នឹងចូលទៅអត់គោះស្វាបើកស្វាផ្លុកចូលទៅហ្មងហ្នឹងហ្នឹងចូលទៅកំពុងតែពិគ្រោះភាសារឿងអីគឺអត់មានឲ្យសញ្ញាមុននេះបានដូចថាអត់មានការកោតក្រែងក្នុងទោសបលាស័កបលាស័កគឺវៃរឹកស្មើណាហ្នឹងបាទចលនីលើកពីទោសបលាស័កវៃរឹកស្មើទៅវៃរឹកស្មើហ្នឹងហើយទី5នោះប្រើហេតុអាចារ្យគេវត្តព្រាមអាចារ្យគេវត្តព្រាមចេះណាឆ្លាតក្នុងការមើលនិមិត្តក្នុងការទស្សន៍ទាយក្នុងវិជាព្រាមផ្សេងផ្សេងនោះគឺស្មោះត្រង់នឹងព្រះរាជាមិនមែនមានចិត្តវិជ្ជាក្បត់អីព្រះរាជាអត់ទេស្មោះត្រង់ចង់យករាជសម្បត្តិអីមកថ្វាយព្រះរាជាអីសពគ្រប់ទាំងអស់ក្នុងរឿងនឹងស្មោះត្រង់ប៉ុន្តែអកុសលលោភៈដែលដឹកនាំទៅក្នុងការរំលោភបំពានឆ្លៀនពៀនអ្នកតន្ត្រីព្រឹទ្ធិអីសពគ្រប់ទាំងអស់ហ្នឹងប៉ុន្តែវត្តចលនីមិនលើកអីច្រើនទេលើកត្រង់នេះថាបើរហិតហ្នឹងកាលណាបើនិយាយជាមួយអីនឹងខ្ញុំកណានឹងនិយាយពាក្យខ្ញុំកណាហ្នឹងជាមួយនឹងបព្វជិតណានឹងប្រតិយការភេរីហ្នឹងគឺជាបព្វជិតរាជាននិយាយដល់ខ្ញុំកណាបើរហិតហ្នឹងកាលណានិយាយជាមួយខ្ញុំកណាបើកភ្នែកធំធំលើកចិញ្ចើមឡើងកណាចលុំគេគឺអញ្ចឹងដែរបើកភ្នែកធំធំដាក់ខ្ញុំកណាអាហ្នឹងគឺប្រាប់ទោសពីកន្លែងហ្នឹងប្រាប់ទោសពីរឿងបើកភ្នែកធំធំហ្នឹងដោយគិតថាខ្លួនឯងហ្នឹងវាមានឧបការៈគុណលើព្រះជាហ្នឹងបើកភ្នែកធំធំចង់សម្លុតបើកភ្នែកលើកចិញ្ចើមឡើងហ្នឹងអញ្ចឹងឲ្យដល់អរិទ្ធិហ្នឹងបន្តបន្តទៅដល់ទៅទី6គឺអត់ឲ្យមហាសត្វទេទី6អត់ឲ្យគឺចុកចិត្តប្រកល់ខ្លួនឯងនឹងឯងលះនៅរាជសម្បត្តិហ្នឹងមកអំពីអីថាមកអំពីក
ាំងពីមកសត់នឹងមកបានជួគ្នារហូតមកគឺមិនដែលបានឃើញទុក្ខរបស់មកសត់ទេឃើញតែពីគុណឃើញតែពីមេត្តាករុណារបស់មកសត់ហ្នឹងព្រះបរមពុរិស័ទនឹងឲ្យអភ័យទៅសំបីតែជាមួយប្រជាមិត្តសំបីតែជាមួយសត្រូវណាហ្នឹងក៏ឲ្យអភ័យដែរច្រើនលើកច្រើនសាមកហើយកណ្ដាគុណចាស់សិក្សាតាមរឿងហ្នឹងទៅឃើញហ្នឹងឲ្យអភ័យហ្នឹងដោយមេត្តាដោយករុណាហើយប្រកបដោយធម៌មិនប្រព្រឹត្តទៅដើម្បីមានពីវិរិយជាមួយអ្នកទាំងអស់ហ្នឹងអញ្ចឹងទៅបាទចលនីហ្នឹងឃើញគុណរបស់ព្រះបរមពុរិស័ទរហូតដល់សក្ដិចិត្តថាលះបង់ជីវិតខ្លួនឯងព្រះនាងព្រះពេជ្ជាភេរីសាក់ជួទៅធម្មតាបុគ្គលតែងស្រឡាញ់ខ្លួនហើយឋិតនៅក្នុងសភាពដ៏រុងរឿងមានអិសរិយយសជាព្រះរាជាដូចជាព្រះអង្គមានស្ត្រីរូបស្អាតស្អាតដែលបានមកពីនគរដតីដតីព្រោះកបាទចលនីជាស្ដេចក្នុងមជ្ឈិមប្រទេសជាស្ដេចខំមានស្ត្រីស្អាតស្អាតភរិយា 16,000 នាក់ណាទៀតចលនីណាហ្នឹងហ្នឹងគ្រាន់តែបានមកពីនគរដតីដតីដែលគេរៀបចំជ្រើសរើសបានប្រវល់កញ្ញាឲ្យគេបញ្ជូនមកឲ្យបាទចលនីណាហ្នឹងហើយត្រាប់សម្បត្តិសន្ធឹកសន្ធាប់ទៀតណាហើយមិនក៏ព្រះអង្គសុខចិត្តលះបង់នៅភាពជាធំទាំងអស់ហ្នឹងបានប្របាទចលនីហ្នឹងលើកបញ្ជាក់អំពីគុណរបស់ព្រះមហាសត្វហ្នឹងដែលធំធេងជាងអ្វីៗដែលខ្លួនស្រឡាញ់ហ្នឹងដឹងគុណដល់ប្រដឹងហ្នឹងបានមកជាព្រះសិរីបុត្រហ្នឹងមានឧបនិស្ស័យស្រឡាញ់ព្រះបរមពុរិស័ទពេលមុនវាវង្វេងមែនដោយអាចារ្យទេវតាព្រាហ្មណ៍ទេវតាដែលបានមកជាទេវតាទៅលើកហ្នឹងគឺថាជ្រះថ្លានឹងគុណព្រះបរមពុរិស័ទមែនទែនសូម្បីតែជីវិតក៏ទូលះបង់ដែរណាហ្នឹងតែអញ្ចឹងទៅបានព្រះទេយការភេរីនឹងឯងឃើញបតីរបស់ព្រះរាជាស្មោះត្រង់ចំពោះព្រះបរមពុរិស័ទចង់ប្រកាសគុណរបស់ព្រះបរមពុរិស័ទឲ្យល្បីទៅក្នុងជាពូទ្វីបបានចាត់ចែងឲ្យប្រជុំទៅប្រជុំធំណាហើយឲ្យប្របាទចលនីនឹងប្រកាសនៅវិចាររបស់ព្រះអង្គដូចដែលបានឆ្លើយនឹងបញ្ហារបស់ព្រះនាងរួចហើយនឹងឲ្យប្រកាសតដែលម្ដងទៀតដល់មហាជនទាំងឡាយក្នុងនគរនឹងផ្សព្វផ្សាយទៅក្នុងជាពូទ្វីបហើយគុណរបស់ព្រះបរមពុរិស័ទនឹងល្បីទូលផ្ទាលក្នុងជាពូទ្វីបនឹងរហូតដល់ប្របាទចលនីសុខចិត្តលះបង់ជីវិតណាទៀតបាទចលនីប្រកាសថាសំបីយើងស្លាប់ទៅម្ដាយក្ដីបុត្រភរិយាក្ដីក៏យើងមិនមាននឹកព្រួយបារម្ភអ្វីទាំងអស់គឺនៅលើមហាសត្វបណ្ឌិតមើលថែរក្សាបានល្អប្រសើរអត់មាននឹកព្រួយបារម្ភអ្វីទេនឹងអញ្ចឹងហ្នឹងដែលមិនមានក្តីតក់ស្លាប់ខ្លាចស្លាប់ក៏មកពីមិនហួងហែងមិនកង្វល់ក្នុងអ្វីអ្វីអញ្ចឹងផងដែរទៀតអាហ្នឹងនិយាយពីរឿងមនុស្សយើងកាលណាបើយើងមានស្មារតីល្អឆ្លប់សិក្សាសភាវៈធម៌ឆ្លប់អប់រំចម្រើនសមថៈវិបស្សនាដល់ពេលចិត្តស្លាប់អញ្ចឹងទៅវាមានស្មារតីអប់រំចិត្តណាទៀតមិនរវល់រវាយមិនរវល់រវាយមិនសៅមងចិត្តនៅពេលចិត្តស្លាប់ហ្នឹងទេគឺថាព្រមក្នុងដំណើរដែលត្រូវទៅកាន់បរលោកព្រមក្នុងការលះបង់ចាកលោកនេះនឹងមកពីមិនហួងហែកនិតប្រកម្មនឹងដោយបាត់ចលនីអញ្ចឹងសុខចិត្តលះបង់រេរសម្បត្តិសុខចិត្ត
លះបង់ជីវិតខ្លួនឯងមកទីត្រប់សម្បត្តិក៏អត់មានភ័យព្រួយអីគឺថាជឿទុកចិត្តលើព្រះមហាសពភរិយាក៏ដោយកូនក៏ដោយម្ដាយក៏ដោយញាតិអីណាក៏ដោយក្នុងព្រះនគរហ្នឹងទាំងប្រជាជនទាំងអីទាំងអស់គឺថាជឿទុកចិត្តលើព្រះមហាសពគ្រប់គ្រងថែតំរសាឲ្យបានយ៉ាងល្អទាំងអស់ម្ល៉េះហើយគឺវាមានស្អីដែលថាត្រូវតែឡោះឡៃត្រូវខ្វាយត្រូវខ្វល់ជាមួយនឹងត្រប់សម្បត្តិទាំងអស់ហ្នឹងទៀតបើពឹងនៅលើបណ្ឌិតព្រះបរមពុរិស័ទនឹងទៅហើយនឹងគឺថាទុកចិត្តជាងខ្លួនឯងទៅទៀតខ្លួនឯងនៅក្រែងលោថាវាត្រូវមានបញ្ហាអីយ៉ាងណាយ៉ាងណាវាខ្វះខាតបញ្ញាកាលណាបើអស់បណ្ឌិតដូចជាព្រះបរមពុរិស័ទទៅក្រែងលោខ្លួនឯងនឹងចាប់ចែងពីការវាមិនបានល្អវាផ្លាត់វាផ្លាតវាគ្រោះថ្នាក់នឹងជឿទុកចិត្តមកសំជាងខ្លួនឯងទៅទៀតនឹងយ៉ាងណាមិញក៏ជាកតិមួយសម្រាប់ជីវិតរបស់យើងដែរក្នុងការដែលទៅកាន់បរិលោកនឹងកូនប្រុសស្រីអីនឹងយ៉ាងណាគេចេះមើលថែខ្លួនគេហ្នឹងគេនៅរស់ដែរយើងដែរដែលជាអ្នកស្លាប់នោះនឹងយើងទៅគិតគេនៅរស់ជាងយើងអ្នកស្លាប់នឹងយ៉ាងម៉េចទៅទៀតដូច្នេះតួនាទីរបស់យើងដែលជាអ្នកស្លាប់ហ្នឹងគឺចាំបាច់ត្រូវរក្សាចិត្តរបស់ខ្លួនប្រកូនចៃគេថែសារខ្លួនគេពេទ្យរសារោគអានឹងប្រគល់ភារកិច្ចនឹងឲ្យកូនចៅឲ្យពេទ្យទេតែចិត្តរបស់យើងកូនចៅថែអត់បានទេពេទ្យថែអត់បានទេគឺអ្នកណាអ្នកថែគឺខ្លួនយើងដូច្នេះយើងត្រូវស្គាល់អ្វីដែលយើងត្រូវថែរសានៅពេលចិត្តស្លាប់ហ្នឹងហើយយើងរវល់តែអឡោះអាល័យកូនចៅអីឯណាណីដែលគេអ្នកនៅរស់អ្នកនៅមានកម្លាំងមាំតំអានឹងរឿងរបស់គេហ្នឹងរឿងរបស់គេដែលគេមើលខ្លួនគេគេថែខ្លួនគេតែរឿងយើងណាដែលអត់មានអ្នកណាជួយមើលជួយថែបានគឺយើងទៅបោះបង់ចោលយ៉ាងម៉េចគឺចិត្តណាទៀតដាច់ខាតកុំឲ្យបៀតបៀនចិត្តខ្លួនឯងណារឿងនេះសំខាន់ណាណារឿងនេះសំខាន់ណាគឺមិនត្រូវបៀតបៀនចិត្តខ្លួនឯងទៅដោយអំណាចនៃសេចក្តីល្ងង់ទៅដោយអំណាចនៃចិត្តវិរវេរទៅដោយអំណាចនៃអកុសលខ្វល់មកដោយប្រការផ្សេងផ្សេងណាត្រូវថែរក្សាចិត្តត្រូវអប់រំចិត្តណាទៀតហ្នឹងហើយដែលប្រធានសម្ដែងជារឿយៗមកថាកុំឲ្យចោលខ្លួនឯងណាពាក្យថាកុំឲ្យចោលខ្លួនហ្នឹងគឺបានដីថាម៉េចបានដីថាលះបង់ខ្លួនចោលពាក្យថាលះបង់វាពេញពីការគ្រប់គ្រងថែរក្សាណាការគ្រប់គ្រងថែរក្សាខ្លួនគឺគ្រប់គ្រងថែរក្សាចិត្តហ្នឹងហើយចិត្តតាំងគត់តាំងសខាវហង្សចិត្តតាំងចាំតាំងសខាវហង្សការគ្រប់គ្រងចិត្តការទូមានចិត្តហ្នឹងវានាំឲ្យនៅសេចក្តីសុខអត់ទេអានឹងឈ្មោះថាមិនចោលខ្លួនទេគ្រប់គ្រងថែរក្សាខ្លួនគឺថែរក្សាចិត្តហើយចោលខ្លួនគឺបានស្ដីថាមិនគ្រប់គ្រងចិត្តមិនថែរក្សាចិត្តព្រឹកទៅដោយការបៀតបៀនចិត្តខ្លួនឯងហ្នឹងអញ្ចឹងគឺការដែលមិនចោលខ្លួនក្នុងទីនេះគឺការគ្រប់គ្រងថែរក្សាចិត្តហ្នឹងឲ្យបានល្អហ្នឹងអញ្ចឹងកាលណាបើយើងមិនជំពាក់តេកិនអីនៅក្នុងកាមគុណជារបស់មនុស្សទេវាស្វាមីកូនចៅដំណើរដែលយើងត្រូវទៅមុខហ្នឹងគឺយើងមានធัวជាទីពឹងយើងមានកល្យាណធัวហើយភារកិច្ចទូនាទីអ្វីអ្វីយើងបានបំពេញស្រេចបាច់ហើយកាលតែពីនៅរស់មាតាមានទូនាទីលើបុត្រធីតាបិតាមានទូនាទីលើបុត្រធីតាអីនឹងយ៉ាងណាកិច្ចការទូនាទីយើងប្រឹងប្រែងក្នុងពេលវេលាដែលយើងមានជីវិតរស់នៅមិនទៅយូរអង្វែងណាព្រោះយើងបានពិចារណារឿយរឿយហើយចំពោះសេចក្តីស្លាប់នឹងអត់មានលិមិតកំណត់ពេលនេះពេលនេះទេម្ល៉េះហើយយើងប្រញាប់រូតរះបំពេញកិច្ចការទូនាទីហ្នឹងហើយដល់ទៅពេលសេចក្តីស្លាប់មកដល់
យើងអត់កង្វល់នឹងកិច្ចការទូនីតិអីទៀតទេព្រោះថាយើងប្រឹងប្រែងណាយើងព្យាយាមឲ្យធ្វើប៉ុណ្ណាបានប៉ុណ្ណឹងរឿងអាយុជីវិតហ្នឹងវាអត់មាននៅលើយើងចាត់ចែងហួងហែងទៅសុំបន្តិចទៀតអីបានទេអាហ្នឹងកាលណាបើវាអត់មាននៅលើយើងអញ្ចឹងគឺយើងអត់មានវិបដិសារៈអត់មានទៅក្តៅក្រហាយអត់មានទៅតវ៉ាអីទេព្រោះអាហ្នឹងវាអត់មាននៅលើយើងតែកាលណាវាអត់នៅលើយើងវាអត់មានទោសអីសម្រាប់យើងទេរឿងអាយុខ្លីរឿងអាយុវែងអីហ្នឹងយ៉ាងណារឿងស្លាប់ដោយហេតុអីអីហ្នឹងយ៉ាងណាវាអត់មាននៅលើយើងអ្នកចាប់ចែងដូច្នេះយើងអត់មានទៅបន្ទោសអីខ្លួនឯងទេនឹងអញ្ចឹងហើយយើងប្រឹងប្រែងហើយបំពេញកិច្ចការទូនាទីមកបានប៉ុណ្ណាដល់ពេលចិត្តស្ងប់ហើយរឿងក្នុងបច្ចុប្បន្នហ្នឹងហើយអត់មានមកដិតដាមអីឲ្យសៃមកចិត្តទេតែបន្តទៅគឺយើងនឹងឯងដែលត្រូវរក្សាចិត្តនឹងកុំឲ្យវាមានក្តីសៅមកហើយវាមិនមែនយើងគិតរក្សាបានភ្លាមភ្លាមក្នុងពេលហ្នឹងទេតែក៏មានឧបនិស្សយបច្ច័យទៅត្រៀមរៀបចំសពគ្រប់ទាំងអស់ដោយអំណាចនៃកុសលកម្មផ្សេងផ្សេងអញ្ចឹងទៅហ្នឹង ហើយនៅក្នុងទេជាដកហ្នឹងរៀបរាប់ច្រើនណាពីកន្លែងហ្នឹងណាពីកន្លែងហ្នឹងក៏ព្រះបរមពុរិស័ទបានក្រាបទូលព្រះអង្គអំពីរឿងការសេពគប់ហ្នឹងដែរចង់បញ្ជាក់អំពីការដែលព្រះអង្គនឹងឯងសេពគប់ជាមួយនឹងអាចារ្យទាំង4ហ្នឹងឯងហើយបញ្ជាក់ទៀតបញ្ជាក់ថាទូលបង្គំនឹងជាកូនអ្នកស្រែចម្រើនធំធាត់ឡើងនឹងកតុយនឹងគល់ហើយព្រះអង្គបានឲ្យគេចាប់គ្រាកក៏ទូលបង្គំចេញអំពីកន្លែងឥឡូវសូមព្រះអង្គស្ដេចជាងតាមតម្រៃហោះសេះហោះឬក៏អាស្រ័យអាចារ្យទាំង4នឹងជាទីពឹងចុះនឹងពោលពាក្យដល់ព្រះជាសពគ្រប់ព្រះជាតិដឹងតែពីរឿងភ័យប៉ុណ្ណឹងឯងពេលហ្នឹងនឹកឃើញថាមានអ្នកមហាសិទ្ធិទេដែលជួយបានហ្នឹងហើយដល់ពេលព្រះជាហ្នឹងភ័យមែនទេណាតើអូនឆ្អែរៀបរាប់អំពីក្នុងចិត្តនឹងវាក្តៅនឹងវាក្រហាយនឹកឃើញដល់ការនងងរបស់ខ្លួនចាញ់បោកប្រជាមិត្តជានេះមួយយ៉ាងនោះមួយពោលរៀបរាប់បកមហាសិទ្ធិនឹងឲ្យជួយហ្នឹងមានមហាសតេដែលដឹងភ័យក្នុងអនាគតបានជាហាមខាត់ដំណើរយើងប៉ុន្តែយើងអត់ស្ដាប់និងត្អូញត្អែរៀបរាប់ចឹងទៅមហាសតនឹកឃើញថាបើយើងមិនឆាប់ក្រាបទូលព្រះជាដែលល្ងងហ្នឹងនឹកឃើញក្នុងចិត្តចឹងណាបើមិនឆាប់ក្រាបទូលព្រះជាដែលល្ងងហ្នឹងថាយើងអាចជួយបានទេមើលទៅព្រះជាហ្នឹងស្លាប់មុនឯងជួយណាមិនថាបានជួយហោះព្រៃស្លាប់មុនណាអញ្ចឹងក៏បានលួងលោមព្រះជាសូមទូលបង្គំធូបតេជៈកិច្ចការទាំងអស់នេះនៅលើទូលបង្គំចាត់ចែងជួយប្រជជនព្រះអង្គទាំងអស់ហ្នឹងហើយបានព្រះជាតើត្រូវជួយយើងយ៉ាងម៉េចបានព្រះមហាសិទ្ធិនឹងឯងប្រាប់អាចារ្យទាំង4នឹងឯងឲ្យរៀបចំឆាប់គ្រប់បាទហើយធ្វើដំណើរនាំមុខព្រះជាចូលទៅក្នុងអង្គម៉ងនៅរូងក្នុងដីនឹងឯងចាសេនកៈបានដឹងថាមហាសតបណ្ឌិតពិតជាមានឧបាយជួយពួកយើងបានណាសបាយរីករាយទាំងអស់គ្នាឡើងវិញណាណាសបាយរីករាយអាចារ្យសេនកៈខំយកសម្ពុតមកជួតក្បាលជួតក្បាលហើយព្រះបរមពុរិស័ទថាអាចារ្យជួតក្បាលអីសម្បើមលេះថាចូលរូងក្នុងដីត្រូវជួតក្បាលអញ្ចឹងហើយកុំឲ្យប៉ះក្បាលនឹងដីព្រះបរមពុរិស័ទថា
បំបីកណ្ដប់ហាត់អាចារ្យអត់មានទឹកក្បាលទេហ្នឹងអីបានឲ្យអាចារ្យសេនកៈជាដើមហ្នឹងនាំមុខព្រះជាដឹងថាព្រះជាត្រូវធ្វើដំណើរទៅហ្នឹងមិនបានជាទួតមើលអីវិញឆ្ងាយទេឲ្យអាចារ្យសេនកៈជាដើមនាំមុខព្រះជាចូលទៅក្នុងរូងហ្នឹងភ្លើងឆេះភ្លឺប្រងព្រាតទៅទៅជាកន្លែងមនោរម្យកន្លែងរីករាយទៀតនៅក្នុងហ្នឹងហើយកន្លែងដែលសម្រាប់អភិសេកព្រះជាក៏ធ្វើនៅក្នុងហ្នឹងដែរទៀតធ្វើកន្លែងអភិសេកព្រះជាជាមួយនាងបញ្ចាលចន្ទទីទៀតទៀតហ្នឹងព្រះបរមពុរិស័ទចាប់ចែងឲ្យស្រេចទៀតចាប់ចែងមនុស្សឲ្យចូលតាមអង្គម៉ងហ្នឹងឯងនឹងចូលទៅក្នុងព្រះជីវាំងរបស់បញ្ចាលចន្ទទីព្រះជាបញ្ចាលចន្ទទីលើកកងតបមកឡោមពត់មកឡោមពាត់ព្រះដំណាក់ពិបាកវិទេហៈដែលព្រះបរមពុរិស័ទសាងឯណាទុកពមេតាទុកមហេសីទុកបុត្រីទុកពញាតនៅក្នុងឯនោះទាំងអស់ឲ្យនៅកន្លែងជុំគ្នាតែមួយទៀតប្រយ័ត្នផងដែរណាកន្លែងជុំគ្នាតែមួយនោះវាចំមកកន្លែងរួមអង្គម៉ងហ្នឹងឯងហ្នឹងពូអ្នកបំរើការងារព្រះបរមពុរិស័ទនឹងឯងចូលតាមអង្គម៉ងបាក់កលិទ្ធពេចេញទៅចាប់អ្នកទាំងអស់គ្នានឹងឯងព្រះមេតាព្រះនាងសាឡាកទេវីចាប់ព្រះនាងនន្ទាទេវីអគ្គមហេសីព្រះនាងសាឡាកទេវីម្ដាយណាព្រះនាងនន្ទីម៉ែស្រីព្រះនាងបញ្ចាលចន្ទទីកូនស្រីបញ្ចាលចន្ទរាជកុមារនឹងជាកូនប្រុសចាប់អ្នកទាំង4នឹងឯងហើយធ្វើទីកន្លែងហ្នឹងចាក់ខ្ចាយអរិទ្ធរាយពួកអ្នកទៀតទៅហ្នឹងរើរស់កន្លែងហ្នឹងតិចតិចអស់ហើយចាប់អ្នកទាំង4ហ្នឹងចូលមកមកដល់ផ្លូវកន្លែងអង្គម៉ងហ្នឹងម្ដាយហ្នឹងថាយើងមិនដែលឃើញផ្លូវហ្នឹងទេថាទេផ្លូវហ្នឹងគឺផ្លូវដែលព្រះជាចាត់ចែងរៀបចំឲ្យធ្វើដើម្បីជាផ្លូវមង្គលនាំទៅអភិសេកណាហ្នឹងចាប់ចូលតាមផ្លូវអង្គម៉ងអ្នកទាំងអស់នោះអត់ដឹងហ្នឹងអត់ដឹងមានផ្លូវក្នុងដីចូលតាមផ្លូវក្នុងដីហ្នឹងទៅណាចូលទៅទៅឡើងចេញតាមទ្វារធំមួយក្បែរមាត់ទន្លេណាហ្នឹងយប់ទៅចឹងពេលយប់ហ่าចូលមកដល់យប់ពេញហើយហើយព្រះជាបញ្ចាលចាំទីឡើងនេះសបាយរីករាយម្ដងហ្នឹងគឺត្រូវតែសម្លាប់បាទវិទេហៈហោសុតរឹបយកវិទេហៈនគរគ្រប់គ្រងក្នុងចម្ពោះទ្វារទាំងមូលហ្នឹងលោកភៈហ្នឹងវាឡើងពេញពោក្នុងពេលហ្នឹងហើយប្រដាប់ទៅដោយធ្នូអាវុធជិះរាជរថដើរមើលកងតបទាំងអស់ទៅដល់ពេលហ្នឹងថាពលិសំឡេងនាងនន្ទាទេវីអគ្គមហេសីយំឮសូរសំឡេងយំដូចជាសំឡេងមហេសីអញប៉ុន្តែមហេសីអញឯណាមកនេះនឹងសំឡេងអីទេឮដែរណាហ្នឹងឮណារួចទៅហ្នឹងដែលឮសំឡេងយំហ្នឹងអភិសេករួចបាត់ហើយអភិសេកព្រះនាងបញ្ចាលចន្ទទីជាមួយនឹងប្របាទិទេហៈហ្នឹងរួចក្នុងអង្គម៉ងហ្នឹងមានកន្លែងអភិសេករួចហើយស្រេចប្រគល់ថ្លៃព្រះជាហើយចាត់ចែងរៀបចំទូកធំធំហើយស្រេចសម្រាប់នាំព្រះជាទាំងអស់មកកាន់មិថិលានគរទៅជូនយ៉ាងលឿនទាំងយប់ណាទៀតមកតាមទូកនឹងមករួចទៅបានឆ្លងទន្លេនឹងហើយ
ឡើងមកលើច្រាំងហិចមានអ្នកបញ្ជូនតតតរហូតរហូតមកយប់ហ្នឹងស្អែកឡើងចូលមកដល់មិថិលានគរទាំងអស់បាត់ហើយណាហើយកងតបឯណោះគាត់ព្រះដំណាក់ហ្នឹងអស់មកយប់អត់ទាន់វាយសម្រាប់ចូលទេណាមកយប់ហ្នឹងគឺភ្លើងលឺជុំវិញទាំងអស់ដូចជាទលេភ្លើងសមុទ្រភ្លើងអីភ្លឺជុំវិញទាំងអស់ហ្នឹងសម្បើមគាត់ប្រងលើកហ្នឹងដល់ពេលព្រះបរមពុរិស័ទបញ្ជូនព្រះជាជាដើមនឹងឯងចេញអស់ហើយក្នុងកាលនោះព្រះបាទវិទេហៈហៅហៅព្រះបរមពុរិស័ទឲ្យទៅណាថាកូននៅធ្វើអីទៀតបញ្ញាប់ឡើងទូកមកទៅទាំងអស់គ្នាហើយព្រះបរមពុរិស័ទថាកូនអញ្ចឹងហើយព្រះបរមពុរិស័ទថាទូលបង្គំទៅមិនទាន់បានទេព្រោះកងតបនិងពពួកជនច្រើនណាស់ព្រមទាំងអ្នកធ្វើការរយៈពេលនេះអ្នកខ្លះក៏កំពុងតែឈឺនៅក្នុងតំណាក់ហ្នឹងឥឡូវទូលបង្គំមិនអាចទៅចោលអ្នកទាំងអស់ហ្នឹងបានទេសូមដាច់ញៀងទៅចោះហើយបញ្ជូនព្រះជាទៅរួចហើយព្រះបរមពុរិស័ទត្រឡប់មកត្រឡប់មកព្រះបរមពុរិស័ទក្នុងកាលហ្នឹងមានដាវតែព្រោះមេតតមានគ្រឿងប្រាវុធទេណាយកទៅកប់ទុកកន្លែងមួយនៅខាងមាត់អង្គម៉ងហ្នឹងដូចទៅក៏បានចូលតាមអង្គម៉ងហ្នឹងចូលតាមអង្គម៉ងហ្នឹងរួចទៅបានមកចេញមកចូលនៅក្នុងតំណាក់ហ្នឹងឯងហ្នឹងហើយកងតបគឺទៅពាត់ពីខាងលើដីណែហើយរូងអង្គម៉ងវានៅពីក្រោមហ្នឹងនឹងរូងអង្គម៉ងហ្នឹងវាចេញពីអាព្រះរាជដំណាក់ហ្នឹងទៅវាផុតពីកងតបហ្នឹងណាព្រោះវាឆ្ងាយរាប់គីឡូហ្នឹងហើយកងតបវាមិនបានពាត់ច្រើនរហូតដល់ទៅដល់មាត់រូងមកខាងឯណោះឯណាអត់ទេឬក៏បានមកងូតទឹកងូតអីស្រួលបួលទៅក៏សម្រាយកកម្លាំងយកហ្នឹងឯនោះគិតទៅពីឡោមពាត់ទៅព្រោះដឹងថាយកហ្នឹងគេអត់បាយចូលទេដាក់បានទូលឹមឡើងបានស្លៀកពាក់ស្រួលបួលឡើងទៅលើព្រះចំណាក់ដល់ខ្ពស់ហើយព្រះបាទចលនីហ្នឹងក៏បានជីករាជរថចូលទៅក្បែរអាកំផែងដែលពាត់ព្រះចំណាក់ហ្នឹងឃើញព្រះបរមពុរិស័ទនៅខាងលើដំណើរអង្គអាចយ៉ាងច្បាស់មើលទៅញញឹមប្រត្រឹមហើយនឹកឃើញថាអត់ភ័យអីសោះអញ្ចឹងមកស្ដាប់នេះហ្នឹងរួចទៅបានពោលចរចាគ្នាព្រះមហាសិទ្ធនៅពីលើហើយបាទចុះលើនីនៅក្រោមណែពោលចរចាគ្នាចាគ្នាទៅបានព្រះមហាសិទ្ធថាព្រះជាបើយើងយើងបានបញ្ជូនទៅហើយបញ្ជូនទៅអត់មាននៅក្នុងនេះទេឬទៅបានព្រះជាបញ្ចាលចលនីហ្នឹងខឹងថាព្រះមហាសុតនឹងឯងបាននាំព្រះជាឲ្យចេញទៅបានសួរថាចេញតាមណាយើងមានរូងក្នុងដីប្រាប់ប្រច្បាស់ម្ដងនេះឈប់លាក់ហើយព្រោះមានរឿងអីលាក់ទៀតយើងមានរូងក្នុងដីយើងធ្វើ4ខែហើយស្រេចជឿព្រះមហាសុតកាន់តែខឹងថាឥឡូវមហាសុតនេះធ្វើឲ្យប្រជាមិត្តរួចខ្លួនទោះជាអ្នកឯងនៅតែម្នាក់ឯងក៏យើងនឹងសម្លាប់កាត់ដៃកាត់ជើងកាត់ត្រចៀកកាត់ច្រមុះអ្នកឯងណាបានព្រះបរមពុរិស័ទថាបើព្រះអង្គកាត់ដៃយើងដៃរបស់ព្រះនាងនន្ទាទេវីក៏ត្រូវក្បត់ដែរបើព្រះអង្គកាត់
ជើងយើងជើងរបស់ព្រះនាងនន់ទេទេវីអកម័យសីព្រះអង្គក៏ត្រូវកបတ်ដែរព្រះអង្គកាត់ត្រចៀកយើងត្រចៀកព្រះនាងនន់ទេទេវីក៏ត្រូវកបတ်ដែរបាទចូលលានីថាវិលមិនទៅតាកតងនឹងអកម័យសីយើងឯនោះហ្នឹងបានព្រះបរមពុរិស័ទថាសូមឲ្យព្រះអង្គចាត់រាជបរោះឲ្យទៅមើលចុះពញាតរបស់ព្រះអង្គហ្នឹងនៅក្នុងព្រះរាជវាំងឬក៏មិននៅទេព្រោះទូលបង្គំបានចាត់ចែងចាត់នាំអ្នកទាំងអស់ហ្នឹងហើយនាំព្រះរាជតារបស់ព្រះអង្គអភិសេកជាមួយព្រះរាជជាយើងហើយជាស្រេចបញ្ជូនទៅកាន់នគរមិថិលាអស់បាត់ទៅហើយតាំងពីម្សិលមិញម្លេះព្រះជាព្រះជាជឿជឿខ្លះមិនទាន់ច្បាស់ខ្លះចាប់ព្រះប្រោះឲ្យទៅមើលមើលសតុះមកត្រឡប់មកវិញរាជបរោះថាដូចមហាសត្វថាយ៉ាងព្រះអង្គដូចមហាសត្វថាយ៉ាងនៅកន្លែងហ្នឹងស្ងាត់ឈឹងស្ងាត់ឈឹងអត់មានអ្នកណានៅសោះស្ងាត់ឈឹងរាជាខឹងមែនទែនខឹងមែនទែនមកខឹងពេលហ្នឹងមិនដឹងជាធ្វើអីព្រះមហាសត្វកើតបើព្រះមហាសត្វថាកាត់ដៃទូលបង្គំដៃពលាងនន់ទេទេវីក៏ដាច់ដែរហើយក្នុងពេលហ្នឹងព្រះមហាសត្វហ្នឹងក៏បានពោលរៀបរាប់អំពីរូបសម្បត្តិល្អរបស់ព្រះនាងនន់ទេទេវីព្រះនាងនន់ទេទេវីហ្នឹងក៏ស្អាតដែរទេព្រះរាជាបានអំពីមត្តរដ្ឋក្នុងសាគុលនគរមកណាកូនស្បាច់នៅក្នុងសាគុលនគរព្រះនាងនន់ទេទេវីហ្នឹងស្អាតណាស់ព្រះមហាសត្វហ្នឹងពូកែទេពូកែរៀបរាប់ពរនីរៀបរាប់អំពីព្រះនាងនន់ទេទេវីហ្នឹងស្អាតយ៉ាងណាមុខមាត់អីរៀបរាប់អើពីរោះជាងកវីដែលរៀបរាប់អំពីនាងបញ្ចាលចន្ទទីបត្រីនឹងតែទៀតណាអានេះរៀបរាប់ត្រឡប់មកវិញរៀបរាប់ហើយព្រះជានឹងរវល់តែចង់ដណ្ដើមរាជអំណាចរវល់តែចង់ធ្វើធំនឹងតែភ្លេចចាប់ភ្លឹកអាប្រពន្ធខ្លួនឯងស្អាតណាមើលភ្លេចចាប់ភ្លឹកតែដែរដល់តែព្រះមកគាត់រៀបរាប់អំពីព្រះនាងនន្ទាទេវីស្អាតយ៉ាងនេះយ៉ាងនេះរៀបរាប់ទៅវានឹកឃើញប្រពន្ធខ្លួនឯងស្អាតចឹងមែនអាក្មេះសេនឹងឡើយកាន់តែសោយសោកខ្លាំងឡើងកាន់តែសោយសោកខ្លាំងឡើងបាទចាប់ភ្លឹកនឹកថាអាកម្ហែងស្អីហ្នឹងវាស្អាតមែនតាមដែលព្រះមហាសត្វរៀបរាប់អំពីរូបសម្បត្តិរបស់ព្រះនាងនន្ទាទេវីតាំងពីជំលែងតាំងពីស្អីស្អីសព្វគ្រប់ទាំងអស់អញ្ចឹងទៅហើយព្រះមហាសត្វថាបើព្រះអង្គចូលមកសម្លាប់ទូលបង្គំហើយព្រះនាងនន្ទាទេវីក៏ត្រូវព្រះរាជារបស់យើងសម្លាប់ព្រះនាងនន្ទាទេវីនឹងឯងពីការសងសឹកដែលព្រះអង្គសម្លាប់ទូលបង្គំដូច្នេះទូលបង្គំស្លាប់ទៅជាមួយព្រះនាងនន្ទាទេវីបើថាទៅកម្មសនៈយមរាជសាកទួទៅក៏គង់លើកនាងនន្ទាទេវីឲ្យទូលបង្គំដែរហើយបើថាទៅកម្មសនៈព្រះអិនក៏ព្រះអិនលើកឲ្យដែរនឹងសម្លាប់ព្រះរាជាអញ្ចឹងទៀតព្រះរាជានឹងកាន់តែភ័យមែនទែនណាក្រែងលោអាកម៉ែស្អីបានទៅមហោសពហ្នឹងណារួចទៅដល់ពេលហ្នឹងបានសាកសួរអំពីរឿងដែលព្រះបរមពុរិស័ទហ្នឹងតើចេះធ្វើយ៉ាងម៉េចបានទៅចាប់ពញាតរបស់យើងបានសាកសួរសពគ្រប់ទៅបានទៅមហោសពហ្នឹងសុំយាងព្រះជាមួយលើដល់ច្បាប់101ហ្នឹងចូលមើលក្នុងអង្គមកហ្នឹងឯងចូលមកនៅក្នុងព្រះដំណាក់ហ្នឹងប៉ណ្ណឹងលេងភ័យលេងព្រួយអីចូលមិនក៏ចូលព្រះជាហ្នឹងវាអត់ហ៊ានសម្លាប់អីទៅកើតទៀតទេព្រោះពញាតទាំងអស់នៅក្នុងកំណាប់ដៃវិបាកវិទេហៈឯនោះ
ប៉ុន្តែព្រះបរមពុរិស័ទណាដែលបញ្ជូនរបាទវិទេហៈទៅផ្ដាំណាផ្ដាំថាទុកទុកព្រះនាងសាលាកតេវីនេះគឺថាដូចជាទេវតាណាធ្វើសក្ការៈបូជាណាហើយព្រះនាងនន្ទាទេវីនេះសូមឲ្យព្រះអង្គចាត់ទុកដូចជាម្ដាយណាហើយចំណែកបញ្ចាលចន្ទកុមារទុកដូចជាប្អូនណានឹងគឺការពារក្រែងលោករាជានឹងឯងតោះសតិអីនឹងយ៉ាងណាទៅជាបហាជីវិតអ្នកនេះអ្នកនោះអីទៅផ្សេងផ្សេងទៅក្រែងលោអញ្ចឹងណាគឺផ្ដាំផ្ញើព្រះរាជាຫມាត់ចាប់ណាដើម្បីថែរក្សាអ្នកទាំង3ដែលទៅជាមួយនាងបញ្ចាលចន្ទទីដែលបានអភិសេកហើយណាណាផ្ដាំផ្ញើហើយស្រេចណាព្រោះការពារក្រែងលោព្រះរាជាខឹងក្រោតតោះយ៉ាងនេះតោះយ៉ាងនោះអីនោះហើយដល់អញ្ចឹងទៅក្នុងការដែលនាំព្រះរាជាចលនីចូលមើលក្នុងអង្គម៉ុងហ្នឹងទៅមានកន្លែងព្រះរាជា101អីព្រះរាជាហ្នឹងសុបាយចិត្តគ្មានកន្លែងរបស់ខ្លួនរៀងរៀងខ្លួនទៅចូលមើលក្នុងហ្នឹងស្អាតរៀបចំស្អាតនៅក្នុងកម្ពីនឹងសម្ដែងថាដូចជាទេវស្ថានយ៉ាងទៅរៀបចំដោយបញ្ញារបស់ព្រះបរមពុរិស័ទណាមើលទៅស្អាតណាវាធំទលំទលាយដូចជាវាំងវិមានប្រាសាទអីនៅក្នុងនឹងអញ្ចឹងធ្វើសម្បើមណារួចមើលសັບគ្រប់រួចទៅបានដល់ពេលចេញមកវិញប្របាទចលនីនាំមុខចេញមកព្រះបរមពុរិស័ទចេញមកតាមបាទចលនីចេញទឹកតែបានរួចរួចប្របាទចលនីហើយនឹងព្រះបរមពុរិស័ទអ្នកទាំងអស់ព្រះជា101ហើយនឹងពួកកងតបអីផ្សេងផ្សេងអ្នកធំធំដែលបានចូលទៅហ្នឹងរវល់តែសบายរីករាយក្នុងកន្លែងហ្នឹងព្រះបរមពុរិស័ទជន់ទៅលឹះយន់គិតបិទទ្វារទាំងអស់ទាំងដំណើរគ្នានឹងបិទទ្វារទាំងអស់ហ្នឹងភ្លើងក្នុងហ្នឹងក៏រលត់ដល់ងឹតឈឹងនៅក្នុងដីផងតែអត់ភ្លើងវាលងឹតរួចទៅព្រះបរមពុរិស័ទទៅកាយយកដៅដែលកប់ក្នុងដីខ្សាច់មកហក់ទៅលើហក់ទៅលើ8កណ្ដាប់ហាត់ចុះមកចាប់ដៃព្រះរាជាព្រះរាជាភ័យមកបើស្មានព្រះបរមពុរិស័ទប្រុងសម្លាប់ណាហ្នឹងបានព្រះបរមពុរិស័ទថាទូលបង្គំអត់មានបំណងដើម្បីសម្លាប់ព្រះអង្គទេហើយហុចដងដៅឲ្យព្រះអង្គព្រះអង្គត្រូវការសម្លាប់ទូលបង្គំសម្លាប់ឲ្យចោលមានអីនឹងសម្លាប់អត់ទេពេលហ្នឹងចាប់ដៃព្រះបរមពុរិស័ទមកចាប់ដៅទាំងពីរនាក់ធ្វើសច្ចាប្រណិធានទៅវិញទៅមកថាមិនបៀតបៀនគ្នាទៅវិញទៅមកដូចទៅបានប្របាទចលនីសូមឲ្យព្រះបរមពុរិស័ទនឹងពលេងអ្នកដែលនៅក្នុងអង្គម៉ងនឹងមកហើយផប់ទាំងហើមស្លាប់គេអស់ហើយនឹងបានព្រះបរមពុរិស័ទបើកកលុះយន្តភ្លើងឆេះឡើងនឹងភ្លើងឆេះឡើងភ្លឺហើយក៏បាននាំគ្នាចេញមកស្ដេចទាំង101ហ្នឹងក៏បានដឹងគុណព្រះបរមពុរិស័ទណាថាព្រះបរមពុរិស័ទឲ្យជីវិតបានឲ្យជីវិតសុំអរគុណព្រះបរមពុរិស័ទយ៉ាងនេះមួយអនុមួយអ៊ូអែនៅក្នុងព្រះរាជដំណាក់ដែលព្រះបរមពុរិស័ទកសាងនឹងបានព្រះបរមពុរិស័ទថាព្រះអង្គទាំង101អង្គហ្នឹងទើបតែដឹងថាទូលបង្គំឲ្យជីវិតក្នុងពេលហ្នឹងឬព្រះបរមពុរិស័ទហ្នឹងឲ្យជីវិតក្នុងពេលហ្នឹងគឺថាមិនបទុសរាយមិនសម្លាប់មិនបៀតបៀនអីដល់ព្រះជាតិទាំង101ហ្នឹងទេណានឹងឲ្យជីវិតក្នុងពេលហ្នឹងប៉ុន្តែទើបតែដឹងក្នុងពេលហ្នឹងទេឬព្រះជាតិទាំង101ហ្នឹងថាទើបតែដឹងនេះឯងពីមុនមកព្រះអង្គគ្រប់ព្រះអង្គហ្នឹងមានដឹងក្នុងកាលនោះប្របាទចលនីរៀបចំ
ជប់លៀងមានអាំងសាច់ហើយមានសូរ៉ាមានអីរៀបចំទេថាដឹងក្នុងកាលហ្នឹងប៉ុន្តែយើងស្ដាយណាស់អត់បានបរិភោគអត់បានសោយទេពីព្រោះមានមនុស្សទៅឆាឆៅធ្វើឲ្យបែកកលស្រាធ្វើឲ្យអតតតៃអខានក្នុងពិធីជប់លៀងអស់ហើយព្រះអង្គគ្រប់ព្រះអង្គដឹងទេមនុស្សក្នុងកាលហ្នឹងដែលទៅអុកឡុកហ្នឹងនឹងណាថាអត់ដឹងទេមនុស្សរបស់ទូលបង្គំហ្នឹងណាទូលបង្គំចាប់ចែងរៀបចំហ្នឹងគឺដោយសារថាក្នុងស្រាហ្នឹងគិតតែមានឆ្នាំពឹសបានជាទូលបង្គំគិតថាដែលទូលបង្គំនៅមានជីវិតរស់ព្រះជា101ក្នុងចម្ពោះទ្វីបហ្នឹងមិនត្រូវសោយទីបង្គត់ទេបានទូលបង្គំចាប់ចែងយ៉ាងហ្នឹងព្រះជា101ទូលសួរប្រវត្តិចលនីបាទចលនីនឹងប្រាប់តាមត្រង់ថាយើងធ្វើតាមអាចារ្យគេវត្តព្រានឲ្យធ្វើរួចបានសូមទោសស្ដេច101ហ្នឹងបានព្រះបរមពុរិស័ទសម្រោះសម្រួលឲ្យកបាទចលនីនឹងឯងលើស្ដេច101ហ្នឹងឯងឲ្យរួចអំពីការគ្រប់គ្រងឲ្យធ្វើជាធំក្នុងនគររៀងរៀងខ្លួនវិញទៅបាទចលនីព្រមព្រមហើយសូមខមាទោសព្រះជាទាំង101ហ្នឹងគឺសូមខមាទោសទៅវិញទៅមកសពគ្រប់ទាំងអស់ព្រះជា101ហ្នឹងវិលត្រឡប់ទៅសោយរាជនគររៀងរៀងខ្លួនវិញឈប់នៅក្រោមអំណាចកបាទចលនីណាហើយកបាទចលនីនឹងព្រះបរមពុរិស័ទនឹងឯងគឺថានៅក្នុងព្រះរាជរមាក់ហ្នឹងរីករាយនៅក្នុងកន្លែងហ្នឹងរួចបាននាំគ្នាលើតបចូលមកឧត្តរបញ្ចាលនគរព្រះបរមពុរិស័ទក៏មកឧត្តរបញ្ចាលនគរនៅរីករាយជាមួយបាទចលនីនឹងមួយសប្តាហ៍ទៀតទៀតរួចទៅបានប្របាទចលនីនឹងសុំឲ្យព្រះបរមពុរិស័ទនឹងឯងនៅជាមួយនឹងយើងនេះហើយកុំទៅនៅជាមួយប្របាទវិទេហៈឯងណាព្រះបរមពុរិស័ទថាទូបង្គំមិនអាចធ្វើចឹងបានទេព្រោះព្រះជាទូបង្គំមានឧបការៈគុណច្រើនណាស់ទូបង្គំមិនព្រោះតែទ្រព្យសម្បត្តិនឹងធៀបជាធំហើយចោលម្ចាស់បានទេដរាបណាប្របាទវិទេហៈនៅមានតែជនបានបាទចលនីចាប់ចំណុចនឹងបានដល់ចាប់ចំណុចនឹងបានចំណងពោថាកាលណាបើបាទវិទេហៈនឹងឯងចូលទីបង្គត់ទៅសូមឲ្យមហាសត្វបណ្ឌិតនឹងមកនៅជាមួយសូមចំណងពោអញ្ចឹងព្រះបរមពុរិស័ទហ្នឹងក៏ទទួលចំណងពោហ្នឹងណាហើយក៏សូមក្រាបថ្វាយបង្គំលាបាទចលនីហ្នឹងដើម្បីពញ្ញាប់ពញ្ញាប់ទៅកាន់ក្រុងមិថិលាហ្នឹងបញ្ជូនព្រះមេត្តាបញ្ជូនព្រះអត្តមហេសីហើយនឹងបញ្ចាលចន្ទកុមារនឹងឲ្យពញ្ញាប់ពញ្ញាប់ត្រឡប់មកវិញព្រះជាចលនីនឹងឯងចាត់ចែងរៀបតបទៀតរៀបតបនឹងឯងឲ្យជូនដំណើរព្រះបរមពុរិស័ទក៏គ្រឹកគ្រែងតបតំរៃតបសេះតបខ្មៅជើងហើយនឹងកងពលច្រើនណាស់ជូនដំណើរទៅហើយនឹងចាំនាំយកព្រះមហេសីព្រះមេត្តាជាដើមត្រឡប់មកវិញជូនដំណើរទៅក្រឹកក្រែងហើយក៏គល់ដែនកាសីមួយដែនកាសីនឹងមានស្រុកនៅក្នុងដែនកាសីនឹងច្រើនណាស់ទៀតប្រគល់ឲ្យព្រះបរមពុរិស័ទនឹងមាន80ស្រុកនៅក្នុងដែនកាសីនឹងប្រគល់ឲ្យព្រះបរមពុរិស័ទណាដែនកាសីរបស់ព្រះបាទចលនីនឹងឲ្យប្រទានមាស1000ឆ្ដោឲ្យព្រះបរមពុរិស័ទប្រទានអ្នកបម្រើទាសី400នាក់ឲ្យព្រះបរមពុរិស័ទហើយប្រទានភរិយា100ឲ្យព្រះបរមពុរិស័ទទៀតណាពីបងឯងនាងអមរាហ្នឹងណាណាព្រះបរមពុរិស័ទបានភរិយា100យកមកជាមួយណាដល់ធ្វើដំណើរមក
អាចារ្យសេនកៈចាំទៀបស្ទងមើលដំណើរផ្លូវព្រះបរមពុរិស័ទមកចេញទៅទទួលព្រះបរមពុរិស័ទដោយស្មោះត្រង់សប្បាយរីករាយតែប៉ុណ្ណេះដឹងគុណព្រះបរមពុរិស័ទអត់មានគំនិតអាក្រក់អីជាមួយទៀតទេណានឹងចូលទៅក្រាបទូលព្រះរាជាថាមហោសិទ្ធមកព្រះរាជាទូងស្គរក្នុងនគរឲ្យរៀបចំទទួលមហោសិទ្ធទៀតនឹងបន្តស្រាប់តែឃើញកងតពច្រើនរៀងភេងតែតែព្រោះកងតពមហោសិទ្ធយកទៅតិចទេឥឡូវក៏សម្បើមកណាបានជ្រាបតំណឹងដឹងថាព្រះជាចលនីនឹងឲ្យកងតពជូនដំណើរព្រះបរមពុរិស័ទមកដោយយោសបរិបាលយ៉ាងធំអញ្ចឹងក៏រីករាយចាត់ចែងទទួលព្រះបរមពុរិស័ទព្រះបរមពុរិស័ទចូលនគរដោយដំណើរអង្គអាចក្លាហានដោយដំណើររាជសីអញ្ចឹងចូលទៅថ្វាយបង្គំព្រះជាហើយទូលរៀបរាប់អំពីរឿងរ៉ាវដែលព្រះជាមិនបាននៅនឹងរៀបរាប់ទាំងអស់នឹងហើយព្រះរាជានឹងឯងសាកសួរណាសាកសួរដូចជាមនុស្សដែលនាំខ្មោចយកទៅចោលក្នុងព្រៃហើយត្រឡប់មកវិញអញ្ចឹងនឹងហើយហេតុអីសេចក្តីនេះគឺដែលយើងបានចោលអ្នកនៅក្នុងទីនោះហើយអ្នកអាចវិលត្រឡប់មកវិញបានអីអីអញ្ចឹងណានឹងបានព្រះបរមពុរិស័ទរៀបរាប់ក្រាបទូលបាទិទេហៈបាទិទេហៈសបៃរីករាយប្រកាសឲ្យអ្នកនគរទាំងអស់នឹងលែងមហោស្រពសបាយទទួលព្រះមហោស្រពប្រកាសឲ្យអ្នកនគរទាំងអស់បូជាព្រះមហោស្រពបាទថាអ្នកទាំងអស់គ្នានឹងឯងដែលស្រឡាញ់យើងគឺសូមឲ្យបូជាដល់ព្រះមហោស្រពចុះអ្នកក្នុងនគរនឹងផ្លាប់ទៅបូជាដល់ព្រះមហោស្រពស្រាប់ព្រះជាប្រកាសយ៉ាងសបាយរីករាយបូជាព្រះមហោស្រពអ្នកខាងក្រៅនគរនឹងដឹងថាមហោស្រពនឹងឯងជួយឲ្យនគររបស់យើងនឹងរួចអំពីការគ្រប់គ្រងរបស់ព្រះបាទចលនីដឹងគុណព្រះបរមពុរិស័ទក្នុងជាគូទ្វីបទាំងអស់ទាំង101នគរហ្នឹងដឹងគុណព្រះបរមពុរិស័ទបូជាព្រះបរមពុរិស័ទក៏គ្រឹកក៏ក្រែងសម្បើមហ្នឹងរួចទៅបានចាត់ចែងរៀបចំបញ្ជូនព្រះនាងសាលាកទេវីព្រះមេដាព្រះបាទចលនីហ្នឹងព្រះនាងនន្ទាទេវីហើយនឹងបញ្ចាលចន្ទកុមារ3អង្គហ្នឹងមកហើយឲ្យកងតពដែលជូនព្រះបរមពុរិស័ទទៅនឹងឯងបញ្ជូនអ្នកទាំង3អង្គហ្នឹងត្រឡប់មកឧត្តរបញ្ចាលនៅនគរវិញហើយបានលើកនាងទាសី400នោះហ្នឹងនាងទាសី400ហ្នឹងឯងឲ្យជាទាសីរបស់ព្រះនាងនន្ទាទេវីបញ្ជូនឲ្យមកវិញព្រមមួយអន្លើដោយភរិយា100ហ្នឹងក៏បញ្ជូនមកដែរអត់ត្រូវការទេ100ហ្នឹងណាមានតែអមរាមួយបានណាណានឹងទទួលយកពីឧត្តរបញ្ចាលនគរទៅមែនតែទៅដល់នោះបញ្ជូនឲ្យមកវិញទៅជូនបកុលឲ្យព្រះនាងនន្ទាទេវីទាំងអស់នឹងព្រះបរមពុរិស័ទស្ម័គ្រស្មោះជាមួយព្រះនាងអមរាណាទាំងអត់មានយកភរិយាអីដទៃទៀតទេនឹងហើយភរិយា100ហ្នឹងសិតតែរើសបវរកញ្ញានៅក្នុងឧត្តរបញ្ចាលនគរទាំង400ហ្នឹងស្អាតស្អាតបន្តបន្តធ្វើជាទាសី100ហ្នឹងរើសបានបវរកញ្ញា100ហ្នឹងឲ្យជាភរិយារបស់ព្រះបរមពុរិស័ទបានតែទទួលយកទៅតែប៉ុណ្្នឹងឯងទៅជូនមកវិញនឹងជានាង100ហ្នឹងស្ដាយព្រះពុរិស័ទប៉ុណ្ណាទៅណោះណារួចទៅក៏បានបញ្ជូនមកដល់ឧត្តរបញ្ចាលនគរព្រះជាបានសាកសួរព្រះមេដាសាកសួរអត្មាសីសាកសួរតើប្របាទិទេហៈនឹងឯងមានធ្វើនៅបាបបៀតបៀនអីយ៉ាងណាទេបានព្រះមេដាបានប្រាប់ដល់កូនថាប្របាទិទេហៈទុកយើងដូចទេវតាអញ្ចឹងធ្វើសក្ការៈបូជាហើយទុកនន្ទាទេវីនឹងដូចជាម្ដាយអញ្ចឹងហើយទុកចន្ទរាជកុមារនឹងដូចជាប្អូនប្រុសអញ្ចឹងបានប្របាទចលនីសប្បាយរីករាយ
ហើយរៀបចំបណ្ណាការពីជូនមកឲ្យសម្បត្តិវិទេហៈឡើងសន្ធឹកសន្ធប់ទៀតចឹងគឺរីករាយជាមួយគ្នាសពគ្រប់ទាំងអស់នឹងជាប់វគ្គកន្លែងហ្នឹងទៅនៅវគ្គក្រោយសំខាន់ទៀតចឹងវគ្គក្រោយសំខាន់ទៀតណាសំខាន់ទៀតហ្នឹងគឺក្រោយមកព្រះបាទវិទេហៈរាជនឹងឯងដែលបាននាងបញ្ចាលចន្ទទីបត្រីប្របាទចលនីហ្នឹងឆ្នាំក្រោយមកបានបត់ណាបានបត់បត់ហ្នឹងកើតមកជាមួយនាងអតុមពុរទេវីអត់ឮថាបានបត់ចឹងហ្នឹងដល់តែបាននាងបញ្ចាលចន្ទទីនេះបានបត់បត់ហ្នឹងបាន10ឆ្នាំប្របាទវិទេហៈសោយទីរង្គត់ព្រះបរមពុរិស័ទនិងអ្នកនគរក៏បានអភិសេកឲ្យព្រះរាជកុមារហ្នឹងសោយរាជហើយសំលាសំលាព្រះរាជកុមារដែលឡើងសោយរាជហ្នឹងមករកព្រះអយ្យកាណាព្រះអយ្យកាគឺជីតារបស់ព្រះជាព្រះជាខាត់ដែលទៅតែមានបច្ចុប្បន្ន10ឆ្នាំហ្នឹងហ្នឹងថាយើងនៅក្មេងណាស់ហើយលើកព្រះបរមពុរិស័ទជាបីដាហ្នឹងតែព្រះបរមពុរិស័ទថាបានសន្យាជាមួយនឹងព្រះអយ្យកាហើយថាត្រូវទៅក្នុងកាលនោះណាអ្នកនគរយំសោកបលោះអាល័យព្រះបរមពុរិស័ទព្រះបរមពុរិស័ទក៏បានធ្វើដំណើរជាមួយអ្នកដែលកើតជាមួយ1000អ្នកហើយនឹងអ្នកផ្សេងៗទៀតមកកាន់ឧត្តរបញ្ចាននគរណាហ្នឹងក្នុងកាលនោះព្រះជាឧត្តរបញ្ចាននគរព្រះបាទចលនីនឹងក៏ទទួលព្រះបរមពុរិស័ទរៀបចំផ្ទះរៀបចំអីអីនៅហ្នឹងប៉ុន្តែមិនទាន់ទៅទានតំណែងអីទេណាហើយក្នុងកាលនោះនៅក្នុងនគរហ្នឹងឯងមានបរិយាយិកាម្នាក់ហ្នឹងព្រះទីរការអ្នកបុស្រីហ្នឹងឈ្មោះភេរីទៀតតែងតែមកឆាន់នៅនឹងព្រះតំណាក់ហ្នឹងឯងអត់ដែលបានជួបមហោសត់ទេមហោសត់ក៏ឮតែល្បីឈ្មោះថានាងហ្នឹងឯងឆ្លាតនឹងនាងហ្នឹងឆ្លាតហើយព្រះទីរការភេរីហ្នឹងក៏ឮថាមហោសត់ហ្នឹងឆ្លាតជួយព្រះរាជាអីសពគ្រប់អញ្ចឹងពេលមួយហ្នឹងឯងព្រះទីរការភេរីចេញពីព្រះរាជនិវេសដែលទៅជាឆាន់ហើយហ្នឹងមកជួបព្រះមហោសត់នៅមុខពលានរួមហ្នឹងដល់អញ្ចឹងទៅនាងភេរីហ្នឹងឯងចង់សាកមើលបញ្ញាព្រះព្រះពុរិស័ទទៀតចង់សាកមើលចង់សួរថាតើព្រះជានឹងឯងបានប្រទានឋានៈតំណែងអីឲ្យដល់ព្រះព្រះពុរិស័ទហើយនៅហ្នឹងបានលើកដៃលាឡើងលាណាចង់បញ្ជាក់ថាតើព្រះជានឹងឯងបានប្រទាននៅព្រះតំណែងប្រទាននៅរាជកិច្ចឲ្យដល់ព្រះព្រះពុរិស័ទហើយនៅព្រះព្រះពុរិស័ទដឹងបញ្ហាហ្នឹងទេអត់ឆ្លើយដោយមាត់ទេលើកដៃក្តាប់ឡើងចង់បញ្ជាក់ថាព្រះរាជានៅក្តោបក្តាប់នៅឡើយទេចង់បញ្ជាក់អញ្ចឹងរួចទៅបានព្រះទេយកាហ្នឹងនឹកឃើញថាចុះបើនៅអត់មានកិច្ចការងារអីអញ្ចឹងទេមិនក៏មិនមកបួសតែអត់ទួនឹងមាត់ទេយកដៃញ៉ែក្បាលញ៉ែក្បាលព្រះបរមពុរិស័ទដឹងថាព្រះទេយកាហ្នឹងទួថាមិនបួសព្រះបរមពុរិស័ទយកដៃទៅស្ទាបពោះប្រាប់ថាយើងមានប្រពន្ធកូនគឺមានពោះច្រើនណាស់ត្រូវចិញ្ចឹមត្រូវអាស្រ័យអាហារដូចថាយើងគឺទឹកបួសមិនទាន់បានទេនឹងបានព្រះទេយកាដឹងអមហោសត្វមានបញ្ញាឆ្លាតណាស់ក៏ទៅកន្លែងទៅក្នុងកាលនោះមាននន្ទាទេវីចងគំនុំខឹងនឹងព្រះបរមពុរិស័ទថាព្រះបរមពុរិស័ទនាំឲ្យខ្លួនប្រាត់ប្រាសចាកពីព្រះរាជាព្រះសាមីអីទៅលំបាកលំបិនណាខឹងណាចាំចាប់ទោសព្រះបរមពុរិស័ទឲ្យមនុស្ស500នាក់ចាំជួយខ្លាំមើលទោសក្នុងពេលហ្នឹងឃើញអ្នកទាំងពីរហ្នឹងធ្វើសញ្ញាចុះធ្វើសញ្ញាឡើងនាំគ្នាទៅក្រាបទូលព្រះរាជាថាមហោសត្វចង់ដណ្ដើមរាជហើយចង់ដណ្ដើមរាជហើយគឺព្រះទេយការនឹងលើកដៃលាឡើងលើកដៃលាហ្នឹងចង់ថាអស់ខ្សែអត់ហើយណាព្រះទេយការឈ្មោះខេរី
មានប្រាជ្ញាណាទៀតណាមានប្រាជ្ញាហ្នឹងបានមកជាអបលវណ្ណាទៀតណាប្រតិការភេរីណាណាបានមកជាអបលវណ្ណាភេរីហ្នឹងហើយសាទូព្រះហៅសត្វលាតដៃឡើងចង់បញ្ជាក់ថាព្រះបាទចលនីហ្នឹងមានការលះបង់នៅកិច្ចការងារដែលព្រះអង្គក្រោកក្តាប់និងទៅទៀនតំណែងធម្មដំទៅទៀនរាជកិច្ចអីផ្សេងផ្សេងហ្នឹងឲ្យដល់ព្រះហៅសត្វហើយនៅបានព្រះមហាសត្វក្តាប់ហ្នឹងបញ្ជាក់ថានៅឯនៅក្នុងអំណាចនៅក្នុងការក្តោបក្តាប់របស់ព្រះអង្គហ្នឹងអត់តមានបានប្រទានអីទេហើយបានអញ្ជើញឲ្យព្រះបរមពុរិស័ទហ្នឹងមកហ្នឹងអញ្ជើញមកមែនឥឡូវមកតាមការណាត់ចឹងហើយព្រះបាទវិទេហៈហ្នឹងចូលទីវង្គតទៅឲ្យមកឲ្យប៉ុន្តែអត់តមានប្រទានអីទេក្តាប់ដៃហ្នឹងចង់បញ្ជាក់ថានៅក្នុងអំណាចរបស់ព្រះរាជាទាំងអស់ចាំបានព្រះទេការនឹងស្ទេបសិស្សៈទៀតក្បាលនឹងសួរថាបើអញ្ចឹងមិនក៏មិនបួសទៅណាបានព្រះមហាសិស្សស្ទេបពោះចាំបញ្ជាក់ប្រាប់ថាវានៅមានអ្នកដែលត្រូវចិញ្ចឹមមកណាត្រូវបរិភោគអាហារនោះហើយគឺថាមានបុត្រមានភរិយានឹងតែនិយាយអំពីនាងនន់ទេទេវីអកមហេសីហ៎មានគំនុំខ្លះជាមួយនឹងព្រះមហាសិទ្ធដែលធ្វើឲ្យព្រះនាងប្រត់ចាអំពីព្រះរាជស្វាមីទៅចូលក្នុងអង្គម៉ងទៅនាំទៅទីណាត់ទីណែងទៅដល់មិថិលានគរចាប់ចម្រិតយកទៅណាហ្នឹងប៉ុន្តែមិនមែនទៅធ្វើបាបធ្វើអីទេប៉ុន្តែប៉ុណ្ណឹងក៏ខឹងដែរហ្នឹងក៏ខឹងដែរតែចាំចាប់ទោសកំហុសដែលចាំចាប់ទោសកំហុសចាប់បានហើយកន្លែងហ្នឹងណាចាប់បានហ្នឹងយកទៅខ្លួនឯងវាមិនដឹងច្បាស់ទេគេតែកាត់ស្មានស្មានទៅណាទៅបាននាំពួកឆ្នាំហ្នឹងចូលទៅញុះញង់ព្រះរាជាទៅបានឧត្តរបញ្ចាចលនីហ្នឹងបាត់ចលនីមកជាព្រះសិរីបុត្រណាចឹងណាណាហ្នឹងទៅញុះញង់ថាមកសឹកមេតបំណងចង់ចម្បានរាជសម្បត្តិព្រះជាត្រាស់សួរថាមហេសីបានឃើញអីឬក៏បានឮអីបានជាថាមហោសត្វនឹងចង់ចម្ដើមរាជសម្បត្តិព្រោះបានសន្យាគ្នាច្បាស់លាស់ណានៅខាងចុងអង្គម៉ុងណាចាប់ដៅសច្ចាប្រណិធានមិនឆ្លៀនពៀនមិនបៀតបៀនដល់គ្នានឹងគ្នាណាបានតនាងនន្ទាទេវីថាឃើញព្រះនាងម្ចាស់ភេរីនឹងឯងចេញពីព្រះនិវេសទៅខាងមុខពលានលួងហ្នឹងលើកបាតដៃឡើងលាតបាតដៃឲ្យដល់មហាសិទ្ធហ្នឹងព្រះអង្គដឹងថាម៉េចទេអាហ្នឹងបញ្ជាក់ថារាជសម្បត្តិរបស់ព្រះអង្គហ្នឹងរាជសម្បត្តិរបស់ព្រះអង្គហ្នឹងដូចជាបាតដៃមហាសិទ្ធអញ្ចឹងឬក៏ដូចជាលានបញ្ជាន់ស្រូវអញ្ចឹងនៅក្នុងកណ្ដាប់ដៃរបស់មហាសិទ្ធលើកបាតដៃហ្នឹងបញ្ជាក់អញ្ចឹងហើយមហាសត្វប្រាប់តែក្តាប់ដៃហ្មងដាប់ដៃហ្នឹងព្រះអង្គដឹងទេដាប់ដៃក្តាប់ដៃចាប់ដាវហ្នឹងដាប់ដៃហ្នឹងក្តាប់ដៃចាប់ដាវនឹងប្រហារព្រះអង្គនឹងកាត់ទេស័កព្រះអង្គណាហើយតនាងម្ចាស់ភេរីហ្នឹងស្រាប់តែស្ទាបប្រសិស័កហ្មងស្ទាបក្បាលហ្មងតែហ្នឹងព្រះអង្គដឹងថាម៉េចទេស្ទាបក្បាលហ្នឹងនឹងចង់ទួមហាសត្វតែកាត់តែក្បាលទេហ៎បាន
មហោសពនឹងស្ទះពោះនឹងព្រះអង្គដឹងថាមិនបានស្ទះពោះទេគឺមហោសពនឹងសាហាវថាមិនមែនកាត់តែក្បាលទេកាត់តែកដាលខ្លួនទៀតបានព្រះជាអត់ឈឺអត់ឈឺថាមហោសពនឹងអាចធ្វើអញ្ចឹងទៅបានទេណាព្រោះបើមហោសពចង់បៀតបៀនយើងវាបៀនដល់ទីដើមក៏បានទៅហើយសម្រាប់យើងបានទៅហើយមិនចាំបាច់ទុកមកឥឡូវទេនៅឃើញអញ្ចឹងប៉ុន្តែក៏មិនមែនតន់ថាទុកចិត្ត 100% ទេព្រោះចិត្តមនុស្សវាមិនទៀងពេលនោះវាមិនអីតែនោះឥឡូវវាអីអញ្ចឹងណាណាអញ្ចឹងទៅក៏បានចាត់ចែងនិមន្តព្រះពាជិកាភេរីហ្នឹងមកសាធុសាធុបានជួបមហាសត្វទេថាបានជួបអញ្ចឹងបាននិយាយជាមួយមហាសត្វថាម៉េចទេថាអត់បាននិយាយទេប៉ុន្តែដឹងសេចក្តីគ្នាដោយសញ្ញាយ៉ាងម៉េចថាអាត្មាលើកបាតដៃលាឡើងហ្នឹងសាធុថាតើព្រះជានឹងឯងមានប្រទានអីឲ្យដល់អ្នកហើយនៅមហាសត្វក្តាប់ដៃថានៅទេនៅក្នុងព្រះជាទាំងអស់ហ្នឹងអញ្ចឹងឲ្យបានអាត្មាស្ទាបក្បាលនឹងទៅជាថាបើនៅនឹងមិនមានតំណែងអីទេមិនមានភាពជាធំមិនបាននៅយោមិនបានការអនុគ្រោះពីព្រះរាជាទេមិនក៏មិនមកបួសដូចជាអាត្មាមកហើយមហាសត្វទៀតពោះនឹងចង់បញ្ជាក់ថានៅក្នុងការគ្រប់គ្រងបដ្ឋិយាទៅចិញ្ចឹមបដ្ឋិយានឹងព្រះរាជាបានស្ដាប់អញ្ចឹងហើយបានសួរទៀតថាអញ្ចឹងតែនាងម្ចាស់នឹងជ្រាបថាមហោសត្វនឹងមានបញ្ញាប្រសិទ្ធមែនទេតែនាងភេរីនឹងថាក្នុងផែនដីនេះអត់មានដណ្ណាមានប្រាជ្ញាដូចជាមហោសត្វទេទូព្រះជាអញ្ចឹងណាហ្នឹងព្រះជាសบายប្រតិយសบายប្រតិយអបានអ្នកប្រាជ្ញមកនៅជាមួយអញ្ចឹងរួចទៅបាននិមន្តឲ្យព្រះទេវកាលភេរីនឹងត្រឡប់ទៅវិញទៅបានចាត់ចែងឲ្យមហោសត្វមកជួបមកចាត់ចែងឲ្យមហោសត្វមកជួបសាទូអំពីការដែលបានជួបព្រះទេវកាលនឹងណាណាចាត់ចែងសាទូស្រាប់គ្រប់ទៅមហោសត្វនឹងក៏បានក្រាបទូលព្រះជាដូចគ្នាត្រូវគ្នាណាទៀតត្រូវគ្នានឹងព្រះទេវកាលនឹងអត់បាននិយាយគ្នាសោះប៉ុន្តែដឹងរឿងយើងសេចក្តីដូចគ្នាអញ្ចឹងព្រះជាព្រះអរណាក៏បានរៀបចំពិធីយ៉ាងឧកធកលារិទ្ធទៀនតំណែងអគ្គសេនាបតីឲ្យដល់ព្រះមហាសត្វហើយនឹងរាជកិច្ចទាំងឡាយផ្សេងនឹងឯងឲ្យព្រះមហាសត្វនឹងឯងគ្រប់គ្រងនៅក្នុងឧត្តរបញ្ចាលនគរណាទៀតជាមជ្ឈិមប្រទេសណាហ្នឹងរួចទៅណាព្រះបរមពុរិស័ទបាននៅចំណែងហ្នឹងហើយក៏គិតថាកិច្ចការនៅក្នុងព្រះរាជវាំងហ្នឹងគ្រប់ចិត្តព្រះជាមិនបានទេព្រះជាចង់សម្លាប់ពេលណាក៏បានដោយល្បិចកិច្ចការផ្សេងចង់បញ្ជាក់អំពីទឹកប្រតិព្រះជាហ្នឹងថាតើស្មោះជាមួយយើងយ៉ាងណាបានប្រគល់នៅចំណែងភាពអិសរិយយសយ៉ាងនេះតើដោយស្មោះឬក៏ដោយពិសេសដោយល្បិចកិច្ចការអីហ្នឹងយ៉ាងណាចឹងដើម្បីបានជ្រាបបតីព្រះជានេះក៏បានចូលទៅកម្មសំណាក់ព្រះពេតិកាទាំងឡាយនោះអ្នកបុស្រីស្រីណាហ្នឹងចឹងទៅក៏បានចូលទៅរកត្រនាងភេរីហ្នឹងឯងប្រាប់អំពីបំណងរបស់ព្រះអង្គហ្នឹងឲ្យត្រនាងភេរីហ្នឹងចាត់ចែង
ជួយដើម្បីឲ្យដឹងពីប្រតិបរិជាព្រះនាងភេរីហ្នឹងក៏បានព្រមទាំងណាបានព្រមព្រមហើយក៏បានលើកជាបញ្ហាមួយសាក់ទូបរិជាសាក់ទូបរិជាមុនដំបូងក្នុងទីស្ងាត់ទេក្នុងទីស្ងាត់សាក់ទូថាប្រសិនបើព្រះអង្គជាមួយនឹងប្រញាតគឺព្រះមហាជនីសាឡកទេវីព្រះនាងអកមហេសីនន្ទាទេវីហើយមានប្អូនប្រុសនៅព្រះជាចលនីមានប្អូនប្រុសបង្កើតមួយឈ្មោះតិខេណៈណាតិខេណៈមន្ត្រីណាទៀតតិខេណៈណារីកុមារនឹងឯងណាជាមន្ត្រីក្នុងព្រះរាជវាំងហ្នឹងគឺជាប្អូនប្រុសឈ្មោះតិខេណៈហ្នឹងតិខេណៈហ្នឹងបានមកជាឆានណាវិខោទៀតឆានអាមាតណាណាហ្នឹងហើយបុគ្គលទី4នោះគឺធនុសេខៈធនុសេខៈហ្នឹងជាសម្លាញ់កើតថ្ងៃជាមួយគ្នាចិត្តដឹកលែងជាមួយគ្នាតាំងតែពីតូចទាំងមកធនុសេខៈហ្នឹងបានមកជាព្រះរាហុលទៀតណាហ្នឹង4ហើយ5ហ្នឹងអាចារ្យបារោហិតណាគេវត្តព្រាមហ្នឹងជាបារោហិត6ហ្នឹងមហាសត្វ7គឺនឹងព្រះអង្គព្រះអង្គជាគម្រប7បានចោះទូកទៅនៅក្នុងសមុទ្រហ្នឹងហើយក្នុងកាលនោះមានអរតិកមកចាប់ទូករបស់ព្រះអង្គហ្នឹងហើយទៀមទាបរិភោគមនុស្ស6នាក់ខ្ញុំឲ្យព្រះអង្គហ្នឹងបទទៀនមនុស្សទាំង6នាក់នឹងឯងតាមលំដាប់ឲ្យអរតិកនឹងបរិភោគរួចទៅបានអរតិកនឹងប្រលែងព្រះអង្គឲ្យត្រឡប់មកវិញតែព្រះអង្គបទៀនអ្នកទាំង6នាក់នឹងឲ្យអរតិកនឹងគឺឲ្យអ្នកណាមុនគេព្រះជាឆ្លើយតាមអធិស្ឋ័យទៀតអធិស្ឋ័យរបស់ព្រះជាពេលនឹងអត់មានលាក់លៀមបិទបាំងកលិចកលិចអីទេគឺថាឆ្លើយទៅតាមអធិស្ឋ័យស្មោះគឺខ្ញុំកណាឆ្លើយជាមួយព្រះពាយការថាខ្ញុំកណាព្រះពាយការភេរីនឹងនិយាយមួយព្រះជាក៏អាត្មាដែរខ្ញុំកណាឲ្យព្រះជាអ្នកនីព្រះនាងសាឡកទេវីរមេតាមុនគេណារួចមកឲ្យព្រះនាងនន្ទាទេវីអគ្គមហេសីទី2ទី3ឲ្យតិខេណៈដែលជាប្អូនប្រុសណាកណិតភិតាណាប្អូនប្រុសណាតែក្រោយមកបានធនុសេខៈជាសម្លាញ់និងក្រោយមកឲ្យប្រោហិតប៉ុន្តែចំពោះមហោសថគឺខ្ញុំមិនណាមិនឲ្យទេខ្ញុំកណានិងផដោមហោសថជាមួយនឹងខ្ញុំកណាខ្ញុំកណាលះបង់ជីវិតឲ្យអរតិកបរិភោគទុកឲ្យមហោសថនៅរស់នេះគឺជាសេចក្តីពិតរបស់ខ្ញុំកណានឹងព្រះជាណាដែលបានឆ្លើយជាមួយនឹងព្រះពេជ្ឈការភេរីទៀតបានព្រះពេជ្ឈការភេរីហ្នឹងទូទូព្រះជាទៅព្រះមេត្តាមានគុណណាមានគុណគុណលើព្រះអង្គហើយក្នុងកាលដែលព្រាមឈ្មោះឆັບភិមានតំណងសម្រាប់ព្រះអង្គបាន
ព្រះមេត្តានឹងឯងព្រះនាងសិលាទេវីនឹងឯងមានឧបាយកលបញ្ជិះនាំព្រះអង្គចេញអំពីព្រះនគរឲ្យបានរស់រៀនមានជីវិតនឹងហើយហេតុអីបានជាព្រះអង្គបានលះបង់ព្រះជាអ្នកនីព្រះជាអ្នកនីម្ដាយណាឲ្យទៅរកទឹកមុនគេអញ្ចឹងបានឆ្លើយថាព្រះមេត្តាមានគុណច្រើនក៏ពិតមែនហើយក៏ប៉ុន្តែតើទោះកំហុសក៏មានច្រើនដែរបរិជ្ញាឲ្យទៅនឹងបើនិយាយទៅតាមច្បាប់កម្មវាមិនមែនជារឿងបាណាតិបាតរបស់រាជាទេណាទីនោះដែលឲ្យទៅនឹងបាណាតិបាតវានៅលើអរិយទឹកទីនោះទេតែគ្រាន់តែរាជាឲ្យនឹងគឺទៅតាមលំដាប់ទៅតាមដែលថាអរិយទឹកគេទៀមទាឲ្យព្រះអង្គឲ្យហើយនឹងប៉ុន្តែនិយាយអំពីចិត្តរបស់ព្រះរាជាមិនមែនប្រព្រឹត្តទៅដើម្បីបាណាតិបាតទេអត់មានបំណងអីដើម្បីសម្លាប់អ្នកទាំងអស់នឹងទេនឹងណាប៉ុន្តែនេះគ្រាន់តែជាប្រាថ្នាទេគ្រាន់តែជាបញ្ហាដើម្បីទួបញ្ជាក់អំពីទឹកចិត្តទេណាទៀតនឹងណាបានព្រះរាជាពោលអំពីរឿងព្រះជាអ្នកនីនឹងឯងព្រះជាអ្នកនីសាលាកតេវីនឹងបានមកជាថូលៈនន្ទិកាភិក្ខណីទៀតមានឱកាសចាំខ្ញុំម្ដងពីប្រាប់អំពីថូលៈនន្ទិកាភិក្ខណីថាសមិទ្ធដានឹងជាស្ត្រីលក្ខឡក់នឹងដែលនៅក្នុងវ័យចាស់ហើយនឹងស្លៀកពាក់ប្រដាប់កាយដូចជាក្មេងកំមុំអញ្ចឹងបានអាខ្សែមាសយកមកប៉ាត់ចង្កេះពាក់សិតតពេជ្រដើរលុះសូររោគរោគរាក្នុងព្រះដំណាក់នឹងឯងពេលដែលខ្ញុំកណាចូលតំណែងខ្ទុំអីហ្នឹងក៏រោគរាក់រោគរាក់ហើយលេះលោះណាស់ចូលចិត្តហៅពួកឆ្មាំទ្វារមកនិយាយលេងខុសកាលពួកអ្នកបង្ហាត់សេះបង្ហាត់តម្រៃមកនិយាយលេងខុសកាលហើយមានពេលមួយនោះសរសេរជាសារដាក់ថាជាពាក្យរបស់ខ្ញុំកណាជាសាររបស់ខ្ញុំកណាបញ្ជូនឲ្យទៅទូតឲ្យយកទៅដល់ប្រទេសណានគរខាងក្រៅឯណោះថាឲ្យអ្នកនគរខាងក្រៅនឹងឯងមកយកព្រះជាណានីមេត្តារបស់យើងនឹងទៅព្រោះព្រះជាណានីមេត្តារបស់យើងជាស្ត្រីដែលនៅគួរជាទីប្រាថ្នាជាស្ត្រីដែលគួរស្រឡាញ់បាននឹងសរសេរសារខ្លួនឯងប្រថាប់ត្រាប់ព្រះរាជានឹងមានភាពលិលិលក់ច្រើននៅទីនេះមានក្នុងព្រះអត្ថកថានិយាយអំពីប្រវត្តិប្រវត្តិនឹងរលែកដល់តាំងពីដើមរហូតមកដល់ថូលៈនន្ទិកាទីកណីនឹងព្រះបិតារបស់ព្រះបាទចលនីនឹងមានព្រះនាមថាមហាចលនីណាទៀតនឹងមហាចលនីនឹងជាព្រះស្វាមីរបស់ព្រះនាងសលៈកតេវីនឹងព្រះនាងសលៈកតេវីនឹងក្បត់ចិត្តទេទៀតព្រះនាងសលៈកវេទេវីនេះក្បត់ចិត្តទៅស្រឡាញ់ព្រាមឈ្មោះឆັບភិហើយចាប់ចែងសម្លាប់ប្តីខ្លួនឯងចឹងណាព្រះនាងសលៈកតេវីហ្នឹងណាចាប់ចែងសម្លាប់មហាចលនីហើយយកព្រាមឈ្មោះឆັບភិនឹងឯងឲ្យមកសោយរាជប្រគល់រាជសម្បត្តិឲ្យដល់ព្រាមឈ្មោះឆັບភិណាក្នុងកាលនោះមានព្រះបាទចលនីជាកូនហ្នឹងដែលនៅកុមារក្នុងកាលនោះបាទចលនីនឹងឯងសុំរបស់សោយពីមេដាហើយនឹងទឹកអំពៅយកមកសោយហ្នឹងហើយវាមានរុយវាមករោមរុយរោមចលនីកុមារនេះ
ដីដាច់មហាចលនីនឹងត្រូវស្លាប់ហើយដោយសារមហេសីបណ្ឌកូនមកមានឈ្មោះចលនីដែរព្រះជាដែលបានមកជាព្រះសិរីបុត្រនេះណានឹងឆ្លាតណាស់ក្នុងកាលដែលរួយវារោងចឹងឯងក៏សម្រក់ទឹកខ្មុំទៅនឹងដីសម្រក់ទឹកអំពៅសម្រក់ទឹកអំពៅទៅនឹងដីហើយដេញរួយឲ្យទៅរោងអាទឹកអំពៅនោះអស់រោមទឹកអំពៅនោះអស់ចឹងទៅអត់បានមករោមចំណីហើយនឹងខ្លួនឯងចឹងទេព្រាមឆាប់ភីសម្លឹងឃើញចឹងនឹកឃើញថាប្រមាណនេះធំឡើងប្រកបជាមិនឲ្យរៀបសម្បត្តិដល់យើងមុខទាំងដើមរៀបសម្បត្តិយើងណាមានគំនិតចង់សម្លាប់ចលនីប្រមាណនេះហើយមិនគិតអីខ្លួនឯងចូលទៅប្រាប់ព្រះនាងសាឡាកទេវីព្រះនាងសាឡាកទេវីក៏ឆព្រាមនឹងដែរណាថាអត់មានជាបញ្ហាអីទេខ្ញុំម្ចាស់នេះហ៊ានដល់ទៅសម្លាប់ប្តីហើយកូននឹងមានតែខ្លាចអីរួចទៅក៏ចាំខ្ញុំម្ចាស់ចាប់ចែងរួចក៏បានទៅនិយាយជាមួយចុងភៅមេចុងភៅប្រចាំព្រះរាជវាំងណាមេចុងភៅនឹងមានកូនមួយឈ្មោះធនុសេខៈកើតថ្ងៃដំណើរគ្នានឹងចលនីនឹងធនុសេខៈនឹងដែលបានមកជាព្រះរាហុលណានឹងហើយចុងភៅនឹងឯងនាំធនុសេខៈជាកូនបង្កើតហើយនឹងចលនីនឹងពេលយុគចេញពីទ្វារតូចរត់ចេញរត់ទៅហើយព្រះនាងសាឡាកទេវីនឹងឲ្យគេរៀបចំឆ្អឹងពពែយកមកដាក់ក្នុងបន្ទប់ហើយដឹកភ្លើងទាំងយុគនឹងឯងបានឆោឡោឡើងថាអ្នកទាំង3នឹងស្លាប់ឆេះក្នុងភ្លើងឆេះទៅលើខ្ទេចឆ្អឹងនឹងឆេះបែកជាបំណែកដូចឆ្អឹងមនុស្សចឹងវិញតែខ្លាំងនឹងគឺដឹកតំណាក់របស់អ្នកទាំង3ហ្នឹងពីរអ្នកហ្នឹងធនុសេខៈហើយនឹងចលនីកូមាជាកូនហ្នឹងគឺតែងតែនៅក្នុងបន្ទប់ជាមួយគ្នាទៅណាទៅណាដេកដើរជួនគួយអីជាមួយគ្នាហើយមេចុងភៅហ្នឹងក៏នៅជាមួយនឹងដែរត្រូវឆេះទាំង3អ្នកហ្នឹងទៅតាមពិតអ្នកទាំង3ហ្នឹងរត់បាត់ហើយណារត់ទៅដល់ឯសាគុលនៅនគរណាចឹងណាសាគុលនៅនគរក្នុងមត្តរតណាដែលជានគរតូចទេរួចទៅចុងភៅហ្នឹងក៏ទៅសុំបំរើព្រះរាជាមត្តរតនឹងឯងព្រះរាជាក៏អនុគ្រោះឲ្យនៅទៅហើយចេះស្វាគមន៍ព្រះរាជាព្រះរាជាលើកឲ្យធ្វើជាចុងភៅដកចុងភៅចាស់ចេញរួចទៅក៏បានយកកូនទៅព្រះរាជាសួរថាកូនទូលបង្គំចាំមិនក៏មុខមិនដូចគ្នាថាម៉ែវាផ្សេងគ្នាកុហកព្រះជានោះទៀតណាហ្នឹងលះអាកំបាំងហ្នឹងហ្នឹងក្រោយមកហ្នឹងព្រះបាទមត្តរាជហ្នឹងនៅឯសាគុលនគរហ្នឹងព្រះបាទមត្តរាជហ្នឹងមានកូនស្រីឈ្មោះនន់ទាធីតានេះដែលបានជាអត្តម័យស្រីរហូតមកណាណាហ្នឹងមាននាងនន់ទាហ្នឹងនៅជាតូចតូចនៅលេងជាមួយគ្នានៅលេងជាមួយគ្នាហើយពេលមួយនឹងឯងចំទីកុមារនឹងឲ្យយកខ្សែឲ្យយកបូលបាល់ធ្វើពីឈើមូលមូលឲ្យយកមកនាងនន់ទានឹងអត់បានទៅយកមកវាយគេទេវាយគេគេយំប៉ុន្តែនាងនន់ទានឹងមានចិត្តស្រឡាញ់ចលនីហ្នឹងណាព្រោះវាធំធំគ្រាន់ហើយជន្ទង់ហើយណាវាចេះមានចិត្តស្រឡាញ់ហើយនៅជាមួយគ្នាឃើញមុខគ្នារាល់ថ្ងៃហ្នឹងយំគេវាយយំបៃតាឃើញទេឃើញចលនីវាយកូនស្រីប៉ុន្តែឲ្យគេមកសួរថាម៉េចបានយំ
អ្នកកូនស្រីឯងអត់អត់ប្រាប់ទៅចលនីវាយទេតែប្រាប់ទៅក្រៃលោកបៃតាដាក់ទោសប្រាប់ទៅអត់ទេអត់មានអ្នកណាវាយឲ្យយំរឿងអីណាផ្សេងទៅកុហកគេណាដោយស្រឡាញ់ចលនីហ្នឹងអត់ប្រាប់ទៅចលនីវាយទៀតបៃតាចាប់ពីនឹងមកមានការត្រេះរិះត្រេះរិះឃើញភាពអង់អាចក្លាហានរបស់ចលនីហ្នឹងហ្នឹងរួចទៅក្រោយមកពួកឆ្នាំអ្នកបម្រើហ្នឹងយកនំទៅឲ្យនន្ទាកមារីនឹងឯងនន្ទាកមារីហ្នឹងចែកឲ្យកមារផ្សេងៗទៀតកមារផ្សេងៗមកទទួលនំទឹកទៅលុតជង្គង់ទទួលទៀតលុតជង្គង់ទទួលណាចលនីអត់ទេទៅដល់បងចិត្តេងចាប់ទៀងពីដៃយកហ្មងណាព្រះទៀតសង្កេតឃើញទៀតឃើញភាពអង្អាចក្លាហានមិនសំណំជាកូនអ្នកចង់ភៅទេហ្នឹងរឹកពេលហ្នឹងសំតកូនស្ដាច់ហ្នឹងសង្កេតដឹងណាពេលមួយណាអាកូនប៊ូលហ្នឹងវាលាមចូលទៅក្នុងក្រេបន្ទុំស្ដាច់អាក្រេតូចសំតាននោះចលនីគិតថាមិនត្រូវឱនចូលទៅក្នុងក្រេស្ដាច់ក្នុងប្រចាំប្រទេសទេយកឈើកៅទៅយកឈើកៅអត់អោនក្បាលចូលទេព្រះជាសង្កេតដឹងអញ្ចឹងហើយចង់ភៅមកសួរចង់ភៅកុហកទៀតកុហកអត់បានព្រះជាស្លុតថាបើមិនប្រាប់តាមពិតទេសម្លាប់ចោលចង់ភៅនឹងភ័យខ្លាចបានប្រាប់ការពិតដល់ប្រាប់ការពិតទៅក៏បានទុកដាក់ឲ្យកូនខ្លួនឯងនន្ទាធីតាជាកូននេះឲ្យជាអ្នកយកចិត្តទុកដាក់បម្រើចលនីនឹងឯងហើយក៏បានចាត់ចែងសំគមជាមួយគ្នានឹងទៅចលនីក៏ស្រឡាញ់នាងនន្ទានឹងរហូតតាំងពីនឹងមកណាហ្នឹងហ្នឹងហើយត្រង់សេចក្តីនេះឯងដែលព្រះពេជ្ឈាភេរីបញ្ជាក់ថាប្រមេតានឹងឯងជលះបញ្ជាព្រះអង្គចេញអំពីនគរទៅហើយហេតុអីបានជាព្រះអង្គបានប្រទានឲ្យអរតិកនឹងមុនគេបានព្រះជានឹងបញ្ជាក់អំពីទោសរបស់មេតានឹងពីរឿងកន្លែងហ្នឹងពីរឿងដល់ច្រើនហ្នឹងរលាក់រលាក់ទៅជាមួយប្រុសហ្នឹងចាស់ហើយធ្វើខ្លួនដូចឯងកំមុំអញ្ចឹងនឹងពាក់ខ្សែមាសរឹតកេះពេជ្រហើយចូលចិត្តនិយាយជាមួយប្រុសអ្នកបង្ហាត់តម្រៃបង្ហាត់ស្រីឆ្នាំស្វាហួសពេលហួសវេលាហើយខ្លែងសារជំនួសព្រះអង្គឲ្យគេមកយកខ្លួនឯងទៅធ្វើជាប្រពន្ធទៀតនឹងព្រះជាបានប្រកាសប្រាប់ថានៅពេលដែលក្នុងអង្គប្រជុំព្រះជាក្នុងដតីមកប្រជុំអានសារនឹងទៅណាខ្ញុំកណាខ្មាស់គេដូចក្បត់ក្បាលនៅអង្គប្រជុំយ៉ាងឯងនឹងប្រាប់ថាខ្មាស់គេសម្បើមអារឿងដែលម្ដាយខ្លែងឡែងសារទៅនោះនឹងរួចទៅបានថានឹងចឹងលើចុះឥឡូវព្រះនាងនន្ទាទេវីអត្តមហេសីដែលស្រឡាញ់ព្រះអង្គស្មោះណាស់តាំងអំពីនៅមត្តរតនឹងសំបីតែព្រះអង្គវាយនាងហើយនាងមិនបានប្រាប់ថាព្រះអង្គនឹងវាយផងនាងស្រឡាញ់ស្មោះណាស់តាមព្រះអង្គមានរូបល្អហើយមានសម្លេងពីរោះណាស់នេះនាងនន្ទាទេវីសម្លេងពីរោះណាស់និយាយពីរោះទៅនាំទៅនឹងព្រះមហាសត្វក៏សរសើរសម្លេងព្រះនាងនន្ទាទេវីនឹងដែរហើយព្រះនាងភេរីនឹងក៏សរសើរសម្លេងនឹងសម្លេងពីរោះហេតុអីក៏ព្រះអង្គទ្រង់ប្រទានឲ្យដល់អរតិកអញ្ចឹងបានព្រះជានឹងព្រះជាបញ្ជាក់អំពីទោសអារឹងស្រឡាញ់ហើយណាប៉ុន្តែថានិយាយអំពីទោសវាតែងតែមានហើយវាមានបន្តិចបន្តួចតំសំអញ្ចឹងនាងនន្ទានឹងឆ្លើយដោយអ៊ីសានឹងមច្ឆរិយៈព្រះជាដឹងណាទៀតអ្នកតន្ត្រីមិនទៅជាដឹងប៉ុណ្ណាទេព្រះជាថាខ្ញុំកណានឹងឯងតែងចែកទ្រព្យឲ្យដល់ភរិយាដតេឲ្យដល់កូនដតេហើយនាងនន្ទានេះឯងតែងសុំទ្រព្យសម្បត្តិដែលខ្ញុំកណាចែកឲ្យភរិយាដតេកូនដតេនឹងឯង
កាលដែលកូនតតីនឹងបានយកប្រដាប់ប្រដាទៅពាក់ខ្សែកខ្សែដៃអីនឹងចឹងហើយទៅប្រាប់ថាព្រះជាឲ្យយកឲ្យទៅដោះយកពីដៃពីខ្លួនរបស់កូនខ្ញុំកណានឹងមកវិញហើយកូនខ្ញុំកណានឹងយំសោកមកប្រាប់ខ្ញុំកណាធ្វើឲ្យខ្ញុំកណានឹងមានសេចក្តីលំបាកច្រើនដោយសារតែនាងនន្ទាទេវីនឹងច្រើនតែដោយអ៊ីសានឹងមច្ឆរិយៈហ្នឹងច្រើនដោយសេចក្តីកំណាញ់ហ្នឹងហើយអ៊ីសាចំណែនណាមិនចង់ឲ្យព្រះជានឹងប្រទានទ្រព្យសម្បត្តិអីឲ្យដល់ភិយាដតីទេព្រោះព្រះជាមិនមែនមានតែនាងនន្ទាទេវីនឹងមួយណាព្រះជាច្រើនទៀតកូនដតីក៏មានច្រើនទៀតចិត្តចំណែនចិត្តកំណាញ់ចិត្តតែដណ្ដើមទ្រព្យសម្បត្តិអំពីលក្ខទាំងអស់ហ្នឹងនោះបញ្ជាក់ប្រាប់ពីទោសកំហុសណាទោសកំហុសវាតែជាមានជាធម្មតាហើយតិចតួចប៉ុន្តែបញ្ជាក់ហ្នឹងគឺចង់បញ្ជាក់ថាត្រូវឲ្យដល់អរតិកនេះប៉ុន្តែដល់មកព្រះបរមពោធិសត្វណាចឹងដល់មកព្រះបរមពោធិសត្វនោះរកកំហុសមិនឃើញណាជាចង់ក្រោយហ្នឹងបានជាសឹកចិត្តថាលះបង់ខ្លួនឯងឲ្យដល់អរតិកហ្នឹងតែមហោសត្វនៅក៏គង់ចិញ្ចិនមិនម្ដាយចិញ្ចិនបុត្រចិញ្ចិនភរិយារបស់ខ្ញុំកតាបានព្រោះជាអ្នកប្រាជ្ញដឹងបច្ចុប្បន្នដឹងហេតុទៅអនាគតសពគ្រប់នោះប៉ុន្តែឥឡូវនិយាយពីអ្នកទាំងអស់ហ្នឹងតាមលំដាប់មកវាមានកំហុសហ្នឹងតិខេណៈដែលជាប្អូនហ្នឹងទេហ្នឹងក៏ព្រះនាងភេរីហ្នឹងសួរដែរបាននាំយកសម្បត្តិអំពីព្រះរាជាដតីដតីទៀតក្នុងដែនដតីដតីទៀតមកឲ្យព្រះអង្គសោយរាជហើយប្រគល់រាជសម្បត្តិឲ្យព្រះអង្គទៀតមិនក៏ព្រះអង្គប្រគល់ឲ្យអរតិកតើមានទោសកំហុសអីយ៉ាងណានឹងតិខេណៈតិខេណៈជាប្អូនប្រុសហ្នឹងបានមកជាខណ្ឌជាខណ្ឌអាមាត្យហ្នឹងខណ្ឌអាមាត្យហ្នឹងគឺច្រើនទៅដោយច្រើនទៅដោយអីទៀតច្រើនទៅដោយសាថាយៈណាសាថាយៈឧបតិលេសណាអំនួតអួតអាងទៀតអំនួតអួតអាងហ្នឹងខណ្ឌកំខហ្នឹងដែលមិនតាន់បានប្រះដឹងសច្ចៈគោអួតអាងណាអួតអាងហើយរੋរឿងព្រះសិរីបុត្រប្រមុខកលៀនអីច្បាស់មកថាប្រពុតរបស់យើងប្រទួរបស់យើងប្រសង់របស់យើងឯងមកអគ្គសាវកអីណាឋានមាត្រហ្នឹងណារੋរឿងព្រះសិរីបុត្រព្រះសម្មាសម្ពុទ្ធទូមានក៏អត់បានដែរហើយមានសាខាយៈតាំងពីដើមមកព្រះជាបានមានព្រះអង្គការប្រះប្រាប់ព្រះពេកាភេរីប្រាប់ថាតេខណៈដែលជាគណិតភភេតានេះតែកាលណាខឹងក្រោតអីរំលើកហើយរំលើកហើយថាថាព្រះអង្គសោយរាជដោយសារទូសង្គមបាននៅដែនដីបាននៅត្រាប់សម្បត្តិដោយសារទូសង្គមតែងតែរំលើកពីរឿងហ្នឹងរឿងហ្នឹងវាចេះតែនៅពេលដែលព្រះនាងសិលាកតេវីនឹងឯងបានសម្លាប់ស្វាមីលើករាជសម្បត្តិឲ្យឆាប់ភិព្រាមណានៅក្នុងពេលហ្នឹងចលនីហ្នឹងបានកើតហើយនៅជាកុមារក្នុងពោះហ្នឹងមានតិខេណៈកុមារហ្នឹងតិខេណៈកុមារហ្នឹងគឺជាប្អូនបង្កើតរបស់ក្បាលចលនីហ្នឹងជាបុត្ររបស់មហាចលនីណាទៀតទាំងកូនដែលនៅក្នុងពោះហ្នឹងណាហ្នឹងដែលក្បត់ប្តីឲ្យលើករាជសម្បត្តិឲ្យដល់ព្រាមណាសម្រាប់ប្តីណាអាហ្នឹងគឺមានកូននៅក្នុងពោះហ្នឹងមួយផងទៀតហ្នឹងហើយដល់ទៅពេលបានឆាប់ភិព្រាមហ្នឹងមកកូននឹងកើតមកឆាប់ភិព្រាមនឹងឯងគឺបានធ្វើកិច្ចបន្លំថាដូចជាបិតាបង្កើតអញ្ចឹង
បានប្រគល់ប្រខណ្ឌនឹងឯងឲ្យបេក្ខនកុមារថាចង់ចូលមកជួបបិតាឲ្យកាន់ប្រខណ្ឌនឹងមកជួបហើយពេលមួយមានអាមាមួយប្រាប់រឿងពិតថាបរិយកុមារគឺបានកំព្រាបិតាតាំងពីនៅក្នុងពោះម្លេះបិតាសប្តាហ៍នេះមិនមែនបិតាបង្កើតទេហើយបានរៀបរាប់រឿងទាំងអស់ហ្នឹងដែរតាមរៀបរាប់រឿងទាំងអស់ហ្នឹងដល់អញ្ចឹងខឹងខឹងដោយសារព្រាហ្មណ៍ឆាប់ភិនឹងឯងដែលធ្វើឲ្យបិតានឹងឯងត្រូវមេត្តាប្រហារជីវិតយ៉ាងនេះយ៉ាងនេះឬទៅបានធ្វើល្បិចកលធ្វើល្បិចកលបានយកប្រខណ្ឌនឹងឯងឲ្យមហាផ្លឹកមួយចិត្តដិតរួចទៅប្រាប់មហាផ្លឹកមួយទៀតឲ្យទៅដើមប្រខណ្ឌនឹងគ្នាមហាផ្លឹកទាំងពីរនឹងឈ្លោះគ្នាតុងតាំងតុងតាំងរួចទៅបានតេកេណកុមារនឹងឲ្យម្នាក់ទៀតមកសាកសួរទៅថាទៅដើមប្រខណ្ឌគ្នាឬដល់ឆាប់ភិព្រាមឆាប់ភិព្រាមហៅតេកេណកុមារទៅសាកសួរទៅថាប្រខណ្ឌនឹងជារបស់គេទេគេថារបស់គេទេបានព្រាមនឹងថារបស់គេមិនមានគ្រឿងចំណាំជាប្រខណ្ឌសម្រាប់រៀនច្បាស់លាស់ណាឲ្យទៅយកមកមើលនឹងបិតាប្រាប់កន្លែងចំណាំឲ្យដល់បាត់ហ្នឹងបានតេកេណកុមារទៅយកដាវនឹងមកយកមកដល់ដកដាវនឹងទីស្រោមទៅដើម្បីបង្ហាញឲ្យដល់ព្រាមនឹងប្រាប់អាកន្លែងចំណាំទៀតគ្រាន់តែដកបានតែប៉ុណ្ណឹងព្រាមនៅអត់ដឹងខ្លួនអីទេទៀតតេកេណកុមារវត្តមកដល់ឆ្វាច់បាត់កອດខ្មៅធ្លាក់មកក្បែរជើងខ្លួនឯងទៀតហ្នឹងហើយរួចទៅដល់អញ្ចឹងទៅក៏បានចាប់ចែងរៀបឲ្យសោយរាជទៅសោយរាជក្នុងឧត្តរបញ្ចាលនគរហ្នឹងទៅហ្នឹងហ្នឹងដោយលោកគ្រូបងគឺបានប្រកេនគុណម្ចាស់ជំរាបទៀតញោមហើយរឿងជាដករឿងហ្នឹងគឺថាដែលព្រះអង្គសម្ដែងនេះបញ្ជាក់អំពីការកាប់សម្លាប់ការបៀតបៀនការប្រហារជាទុកក្នុងវដ្តសង្សារហ្នឹងអញ្ចឹងណាទៀតហ្នឹងហើយក្រោយមកតេជណៈកុមារសោយរាជនឹងឯងបានដណ្ដើមយកដែនដីពីព្រះរាជាដតីៗ